បាទជំរាបសួរជំរាបសួរបាទសួស្តីសួស្តីប្រិយមិត្តបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់ជាទីរាប់អាននិងជាទីនឹករលឹកបច្ចុប្បន្នម៉ោង 9:46 នាទីវេលាព្រឹកថ្ងៃព្រហស្បតិ៍ត្រូវនឹងថ្ងៃទី16ខែឧសភាឆ្នាំ2019នេះគឺជានាទី live ជាមួយខ្ញុំបាទសុកសកុនហៅ James សុកចុក Same ធ្វើនៅវេលាព្រឹកម៉ោង 9:47 នាទីម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី16ថ្ងៃព្រហស្បតិ៍ទី16ខែឧសភាឆ្នាំ2019បាទកាលពីម្សិលមិញអញ្ចឹងហើយកាលពីម្សិលមិញខ្ញុំបាទធ្វើ live show បានលើកមកជំរាបអំពីរឿងរ៉ាវមួយចំនួនជាពិសេសតាក់ទងនឹងរឿងបូរណភាពដែនដីអីជាដើមហ្នឹងបាទនៅក្នុងថ្ងៃនេះនៅក្នុង timeline របស់ខ្ញុំបាទបានចុះផ្សាយនៅមេតិកាមួយចំនួនបាទមេតិកាមួយចំនួនហើយខ្ញុំក៏លើកយកមកសង្ខេបអធិប្បាយសារជាថ្មីជូនលោកអ្នកប្រុសស្រីបន្ថែមលើមេតិកាដែលខ្ញុំបាទបានចុះផ្សាយនៅលើទំព័រ timeline នៃ Facebook របស់ខ្ញុំបាទរឿងតំណែងអបភោគបរិភោគនិងប្រើប្រាស់នៅសហរដ្ឋអាមេរិកកំពុងតែឡើងថ្លៃហើយជាពិសេសបំផុតហ្នឹងគឺគ្រឿងអបភោគបរិភោគកំពុងតែឡើងថ្លៃបាទកំពុងតែឡើងថ្លៃមូលហេតុដែលឡើងថ្លៃនេះគឺជាការឡើងថ្លៃធម្មតានៃសេដ្ឋកិច្ចសហរដ្ឋអាមេរិកមានភ្ញៀវអាមេរិកាំងខ្លះបានត្អូញត្អែប្រាប់ខ្ញុំថាគេអន់ចិត្តនឹងលោកប្រធានាធិបតីត្រមមកពីឆ្លោះគ្នាជាមួយនឹងចិនលើវិស័យពាណិជ្ជកម្មទ្វេភាគីហ្នឹងហើយបានតម្លើងពន្ធដារអីហ្នឹងធ្វើឲ្យតំណែងសពសារពើដែលគេទិញហ្នឹងវាឡើងថ្លៃខ្ញុំក៏សើចញញឹមទៅវិញពីព្រោះអ្វីបានសើចញញឹមអញ្ចឹងពីព្រោះខ្ញុំមិនអាចបញ្យលភ្ញៀវអាមេរិកាំងហ្នឹងបានទេមិនបានអត់អាចបញ្យលបានទី1អាមេរិកាំងក៏ដូចតែខ្មែរអារឿងត្អូញត្អែហើយនឹងបន្ទោសប៉ាកែដូចគ្នាកុំច្រឡំថាអាមេរិកាំងនឹងអត់បន្ទោសណាកុំច្រឡំស្មានថាអាមេរិកាំងនឹងឆ្លាតណាអត់ទេគឺប៉ាកែបន្ទោសណាគឺពូកែបន្ទោសហើយបន្ទាប់មកទៀតគឺគេបន្ទោសតាមខ្លឹមសារនយោបាយតាមខ្លឹមសារនយោបាយយ៉ាងម៉េចអ្នកដែលគេពេញចិត្តត្រមគេនិយាយផ្សេងទៅអ្នកដែលគេអត់ពេញចិត្តត្រមនឹងនិយាយផ្សឹងទៅហើយភាកច្រើននៅម្ដុំខ្ញុំគឺជនជាតិភាគតិចគ្មានណាមួយស្រឡាញ់នយោបាយរបស់ដូណាល់ជេត្រាំទេអញ្ចឹងភាគច្រើនគឺអាមេរិកាំងនៅម្ដុំខ្ញុំហ្នឹងមកអីអញ្ចឹងគឺតែងតែបន្ទោសថាមកពីដូណាល់ត្រាំហ្នឹងគាត់ធ្វើនេះធ្វើនោះអញ្ចឹងបានវាឡើងថ្លៃណាបានវាឡើងថ្លៃដូចបច្ចុប្បន្ននេះប្រេងឥន្ធនៈប្រេងសាំងប្រេងម៉ាស៊ូតនៅក្នុងសហរដ្ឋអាមេរិកនេះកំពុងតែឡើងថ្លៃបាទកំពុងតែឡើងថ្លៃហើយអាមេរិកាំងភាគច្រើនគឺដូចតែខ្មែរយើងអញ្ចឹងបន្ទោសថានឹងមកអំពីនយោបាយអត់ល្អរបស់ប្រធានាធិបតីត្រាំអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលខ្ញុំបំរើភ្ញៀវហើយភ្ញៀវនិយាយពីរឿងឡើងថ្លៃអីហ្នឹងខ្ញុំតែងតែសួស្តីបាឡាតែងតែញញឹមអញ្ចឹងទៅយើងមិនដឹងនិយាយថាម៉េចទេពីព្រោះទី1គឺអាមេរិកាំងដូចតែខ្មែរចូលចិត្តបន្ទោសហើយបន្ទាប់មកទៀតគឺអាមេរិកាំងចេះរអ៊ូប៉ុន្តែអត់ចេះស្ដាប់ទេតិចថ្លង់គ
ក្រុមស្មានថាអាមេរិកាំងនឹងចេះស្ដាប់អាមេរិកាំងអត់ស្ដាប់អ្នកណាទាំងអស់ជាពិសេសនៅពេលដែលវាល្អនៅចំពោះមុខយើងស្បែកលឿងណាណាវាល្អនៅចំពោះមុខយើងដូចមុខប្រែខ្ញុំអីជាអាស៊ីហ្នឹងណាវាល្អនៅចំពោះមុខយើងដូចមុខប្រែខ្ញុំអីជាអាស៊ីហ្នឹងណាវាសឹងតែឲ្យអាចណាវាគ្រាន់តែល្អចោលទេប៉ុន្តែឲ្យបើសិនជាខ្ញុំបញ្ចេញនៅវោហារសាស្ត្រខ្ញុំពយល់អីណាតឹងបន្តិចហើយណាពីព្រោះវាឃើញខ្ញុំថ្មិញក៏
chịu sắp tê. Vì ọt dơ tự chịu sắp tê. Dê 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 nó chọc vào đời này hay. Đàm bay gom oi khát phê. Dương nhờ nhầm dân tờ. Nâng nhầm xong chứ mệt ná. Mên ảm rích nâng chlát ấy na. Đăng hướng bà tê bọc luôn tê. Ọt tê. Chúng ká tư sơn mương đôi đời khá nê dân. Nâng nhầm chú mệt ở đăng. Hai miên chuôn ạ kà tệ khá. Đã kê chị khmai đây cái nơi ảm rích nê. Kà là khi nhầm đi dê chăng kì thác khi nhầm bằng áp ảm rích. Chẳng mạch mình tên lịch cụt ảm rích càng tử. Nha. Khi nhầm dê ở khmai vô là bì sập hiệp chạy sẽ đánh này mà nụ. Nha. Bà tê na cái đó. Bà chê chuôn cứ bà tô rịch ca bà tô rọt thà phì ba. Nha. Chê bình chật đê. Mình nghe bình chật đê. Nha. Này. Đoàn chăng nó tùm ninh về lại thế này, hay ảnh tách tiết và sân là chìa chùm lùa bên này chìa cam thuê phía kì rồi viên bà tế chân nâng bà tế hàm rích nâng bà tô tế tiết. À nông tùm ninh lại thế này. Xong bà chạy nó tùm ninh lại thế này nó giả rọt hàm rích ní. Viên mình toàn bọn đá đói chùm lùa bên này chìa cam tê. Good morning, Focus Queen. Xong bà chạy mà đoàn tiết. Thà tùm ninh lại thế này bà chạy bọn ní nó giả rọt hàm rích. Mình men lang thay đòi xa chùm luộc bên nê chạy cắm rồi viên chân nâng ảm rích tê. Có bọn tài, bà nữ bọn to to tờ tiết. À nông, ná, ạch thịt bố nây chùm luộc nâng. Ná, nâng thơ áo tùm nênh lang thay. Ná, ạch thịt bố nây chùm luộc nâng. Nâng thơ áo tùm nênh. Sọp xa rập bớ, chia bì xe cường ọc phô bò rập phô, đại nôm châu, hay nâng cường pra pra, nâng lạng thầy. Xùm nô xô thà, chân nâng ảm rích những kỳ tọc nè, dù đà hai hoặc khai hai, chốc mách bàn chìa, chêm sọc chọc xem nâng thà, một toàn lạng thầy. À thì bố này chùm luộc, bình này chỉ cam thuê phía kỳ viên chân ảm rích những việc ọc toàn chè, mọc đò tê. Vì ọt toàn chè mọc đó lên á. Phần tay bà bần to to tờ tiết mà chân nam ấy tiết. Mình phổ đại chân lại cái này à nâng về chè mọc đó. Hay phêl về chè mọc đó nâng thì cứ tùm nấy nâng về lái anh thay mùi chùm nuôn tiết. Đấy, lúc này chết đó. Chân. Ây, nâng nông rương đi. Nâng nông rương đi khiêm trong chùm hiếp phong phong phong. Ông pi rộ bài ca. Sai tờ kệch. Nói nhóm chóng ai bóng phá ôn nhuôn. Ôm pi rô bái ca sai tờ kệch. Rô bái ca sai tờ kệch miên tràn vị sai. Miên tràn giáng. Hả? Miên tràn giáng. Miên tràn vị sai. Pro tê na mình sao chươn lươn. Hả? Rô bái ca sai tờ kệch. Khai tới chưa xong nông rồi bài ca muối đại kê rì ca thom mà đa thom mà đa. Tốt bay rồi bài ca sai được cách nâng chia phía có rư ca vị phía rồi bó thần nê kê phô bộ cả đời. Có rồi bài ca sai được cách nâng mình về nhé tràn vị sai để. Rí ai bà tê na để kê chươn lươn mên tên. Kê chùm ran mên tên kê kê có tài miên rồi bài ca sai được cách tràn vị sai. Nhá? Tràn vị sai. Tràn giang nè rồi bài ca sai được cách. Ô tiêu hốt ôi nâu sọc ẩm rệt. Rồi bài ca sai được cách miên tràn giang. Nhá? Rồi bài ca sai được cách miên tràn giang nâu sọc ẩm rệt nè. Miên đôi tỏ tờ. Nhá? Miên đôi tỏ tờ. Rốt bài ca sai tờ kết. Đại là sống khăn, sống mẹ. Và thế này thật ở đây giả rọt ảm rịch. Bà chăm tháng ngày, bà chăm khai, bà chăm
chnam bọ quọt đael nẹ niyobai yok chat tok dak chieng ke keu robai ka saetakech jeung dang hai robai ka saetakech ruom ke hai tha the economic growth prai phesa khmae ka komnaen saetakech ba komnaen nang teap choh teap a nang ប្រធាននេតបតីហើយអ្នកនយោបាយក៏កើតបញ្ហាបើរបាយការណ៍សេដ្ឋកិច្ចនឹងកើនអ្នកនយោបាយក៏សុបាយចិត្តយកគ្រប់យកគួរយកកេរ្តិ៍ឈ្មោះអានឹងវាជា economic growth ណាដែលជារបាយការណ៍រួមប៉ុន្តែរបាយការណ៍ប្រចាំថ្ងៃដែលប្រធាននេតបតីយកចិត្តទុកដាក់ជាងគេបំផុតគឺរបាយការណ៍ MP អត្រាមនុស្សអត់ការងារធ្វើគេហៅថារបាយការណ៍ស្ដីអំពីមនុស្សអត់មានការងារធ្វើណាគេហៅថា unemployment rate នៅពេលដែល unemployment report ហ្នឹងចេញមកហើយចំនួនមនុស្សអត់ការងារធ្វើហ្នឹងចុះទៀតអានឹងប្រធាននៃសបាយចិត្តណាពីព្រោះនៅពេលដែលមនុស្សអត់ការងារធ្វើហ្នឹងចំនួនតិច When unemployment reports come out and the unemployment rate is lower, meaning that more jobs are available for American, គឺរបាយការណ៍តាក់ទងអំពីចំនួនមនុស្សអត់ការងារធ្វើហ្នឹងមួយទៀតរបាយការណ៍មួយទៀតដែលប្រធានាធិបតីហើយនិងអ្នកនយោបាយពេញចិត្តជាងគេណាគឺរបាយការណ៍ដែលភាសាអង់គ្លេសគេហៅថា consumer price index ណារបាយការណ៍ណារបាយការណ៍ đài là văn nã chẳng văn nã anh tên là ruộng đó nè còn á tên là ruộng tên nơi chỉ mua à mà nước đài ắt xì lôi cái đâu ok cho nay nè ao tới cho nhóm thử ca lôi vô mà chai vô mà xì nè na ao nhóm ao là trầm trầy tam chấp bập mà riêng có vô mà liền có vô miền đập bùa à chiêm thao đây để ắt chai lôi à năng sát nó ruộng rồi bái ca មួយទៀតតាក់ទងប្រចាំថ្ងៃសម្រាប់ប្រធានដីអ្នកនយោបាយអាមេរិកគឺគេហៅថា consumer price index ដែលជារបាយការណ៍CPI ដែលបង្ហាញអំពីលក្ខណៈដែលទំនិញសពសារពើវាចុះថោកបើទំនិញសពសារពើណា បើតំណែងសពសារពើនឹងវាចោះថោកអានឹងប្រធានាធិបតីសុបាយចិត្តណាណាសុបាយចិត្តណាអ្នកនយោបាយសុបាយចិត្តណាពីព្រោះអ្នកនយោបាយណាដែលអួតពីរឿងមនុស្សការងារធ្វើបានច្រើនមនុស្សមានការងារធ្វើតំណែងចោះថោកគឺអស់ចាហ្មងណាអស់ចាហើយបន្តមកទៀតរបាយការណ៍ គ្រឿងតម្លៃឧបភោគបរិភោគនឹងបោះប្រើប្រាស់មករបាយការណ៍មួយទៀតដែលប្រធានាធិបតីចង់លឺចង់ឃើញណារបាយការណ៍ណារបាយការណ៍មួយទៀតគឺប្រធានាធិបតីចង់ឃើញណាគឺរបាយការណ៍ដែលបង្ហាញអំពី ណាបង្ហាញអំពីការប្រាក់កម្ចីនៅចោះថោកពីព្រោះតើណាការប្រាក់កម្ចីនឹងនៅចោះថោកមានន័យថាប្រជាជនខ្ចីលុយវាការប្រាក់ទាបវាសុបាយណាមានការធ្វើទិញទំនិញថោកខ្ចីលុយការប្រាក់ទាបណាអញ្ចឹងមានរបាយការណ៍ច្រើនវិស័យណា ដែលប្រទេសជឿនលឿនដោយអាមេរិកកាំងមានបើតាមខ្ញុំរាប់វាមិនមែននៅតែនៅនឹងចំនួនទេវាមានការផ្លាស់ប្ដូរប៉ុន្តែខ្ញុំរាប់ឃើញវាមាន 140 យ៉ាង
ណាអែមសមានចឹងទៅឋានរុណាកូនណាណាទៅឋានរុណាទៅប្រពោះកុំស្ដាប់ស្វាអូខេអែមសមានអឲ្យទៅឋានរុមួយទៀតបីនាក់ឯងអញ្ចឹងគាត់តែខ្ញុំសង្កេតរាប់ឃើញហ្នឹងមានរបាយការណ៍ សេតវិទូនឹងតែងតែឆ្នៃរបាយការណ៍ហ្នឹងណាតែងតែឆ្នៃរបាយការណ៍ហ្នឹងឲ្យបែកចេញទៅវិស័យនានាហើយសំណួរសួរថាម៉េចបានជារបាយការណ៍គេច្រើនដល់ម្លោះលោកអ្នកជ្រាបហើយនៅក្នុងសេតសាស្ត្រជឿនលឿននៅក្នុងវិស័យសេតសាស្ត្រជឿនលឿនគេត្រូវតែធ្វើរបាយការណ៍ហ្នឹង เอาเวไปទៅជាวิสัยเนียนๆละอัดដើម្បីគេដឹងអំពីសុខភាពសេដ្ឋកិច្ចឥឡូវចាំខ្ញុំបញ្យលពីដើមយើងឈឺយើងអត់មានចាំបាច់ទៅពេទ្យទេគ្រាន់តែប្រាប់ឲ្យយើងឬក៏ប្រាប់ម៉ែយើងតាយើងក៏យកថ្នាំមកដុសលាយទឹកអង្គឲ្យយើងផឹកចប់ បើកើតកឡតែនយើងគ្រាន់តែឲ្យគេស្ដោះចប់មិនចឹងបងប្អូនបើសិនជារាកវិញគ្រាន់តែទៅបេះលឹកត្បែកនៅក្រោយផ្ទះស្ងោទៅផឹកទៅក៏ចប់បើគ្រុនក្តៅខ្លួនទៅយកលឹកស្ដៅមកបុកហើយច្រោះលឹកដៅទៅចប់ហើយបើកើតព្រូនតេញ៉ាព្រូនតំពក់ហ្នឹងក៏យកមកឃ្លឿមកបុកទៅលាយខ្ទិះដូងផឹកទៅក៏ចប់ ដែរអហើយបើលាក់ភ្លើងវិញយកប្រេងដូងលាយជាមួយនឹងទឹកកំបោរថ្លាថ្លាទៅលាបទៅចប់ដល់ក្រោយមកយើងកើតទំនើបនេះយ៉ាងម៉េចមានថ្នាំបារាំងគេថ្នាំបារាំងហ្នឹងគឺថ្នាំទំនើបអញ្ចឹងពេលឈឺក្បាលវិលមុខឬរបួសយើងទៅហ្វាម៉ាស៊ីយើងទៅឱសថស្ថានរងតាមពិតយើងអត់បានទៅឱសថស្ថានផង ឱសថស្ថានហ្នឹងអត់បានទៅផងអាហ្វាម៉ាស៊ីហ្នឹងអត់បានទៅផងយើងទៅ first aid shop ណាគេហៅថា over the counter first aid shop នៅស្រុកខ្មែរគេហៅឱសថស្ថានរងយើងទៅដល់យើងប្រាប់គេឈឺពោះយើងប្រាប់គេថាឈឺក្បាលអ្នកលក់ហ្នឹងគេមានថ្នាំសម្រាប់គុណតម្លៃ 3 ណាងាប់សតិនិយាយប៉ុណ្ណឹងអត់យល់កូន និយាយរឿងប៉ុណ្ណឹងហើយមិនយល់សំផងស្ដាប់ទៀតណាកូនណាតែប្រាប់គេថាឈឺក្បាលគេឲ្យអាថ្នាំឈឺក្បាលមកបើឈឺជើងគេឲ្យថ្នាំអាចុះក្រោមមកគេមានថ្នាំតែ3យ៉ាងនេះគេលក់តែដដែលហ្នឹងបើយើងមានរបួសគេឲ្យថ្នាំក្រហមមកណាយើងទៅទិញអត់មានចាំបាច់ដឹងអីទាំងអស់គឺអ្នកលក់ថ្នាំហ្នឹងឲ្យអីយកមកលាបហ្នឹងយកមកលាបអាហ្នឹងជំនាន់ខ្ញុំ ក្រោយមកយើងមានគ្រូពេទ្យគ្រូពេទ្យហ្នឹងក៏អត់សូវព្យាបាលអីណាណាថ្ងៃមុនអញអត់ដេញហើយអញចេញអញ្ចឹងថ្ងៃនេះអញឲ្យអញទៅឋានរុអូខេថ្ងៃមុនទុកឲ្យវានៅហ្នឹងវាអត់សុខចិត្តវាចង់ទៅឋានរុអញ្ចឹងឲ្យទៅទៅប៉ាសពតអត់មានវ៉ៃវីសាទេតែរៀបដៃតាណា អញ្ចឹងដល់ពេលសម័យយើងមានគ្រូពេទ្យយើងមកជួបគ្រូពេទ្យគ្រូពេទ្យហ្នឹងក៏ត្រេតត្មងតាមហ្នឹងមានន័យថាព្យាបាលតាមហ្នឹងឈឺក្បាលអីអញ្ចឹងប៉ុន្តែមិនធ្វើកៅសលវិច័យទេសម័យខ្ញុំហ្នឹងអត់មានទៅមើលគ្រូពេទ្យគេកាលណាយកដៃដាក់ក្បាលអីអញ្ចឹងយកមកស្ទង់អីបន្តិចបន្តួចឬក៏វាស់ឈាមបន្តិចបន្តួចគេឲ្យថ្នាំហើយណាគេឲ្យថ្នាំហើយដល់មកសម័យក្មួយក្មួយសក់ថ្ងៃនេះ យើងទៅប៉ែតពិនិត្យជំងឺគេបូមឈាមបើប៉ែតនឹងទំនើបគេបូមឈាមគឺថាប៉ែតអត់អាចឲ្យស្អីភ្លាមទេគឺត្រូវតែបូមឈាមត្រូវតែវាស់ឈាមត្រូវអីសិនណាណាហើយណាគេនិនចឹងតាណាអនុរុអស់ហ្នឹងទុកពេលឲ្យវាវាមិនស្ដាប់បញ្ជូនវាទៅនរុទៅណាខ្ញុំប្រាប់ថាសប់ថ្ងៃសំបីតែប្រទេសកម្ពុជាណាខ្ញុំ ខ្ញុំធុញនឹងអាអស់ហ្នឹងណាខ្ញុំប្រាប់បើប្រទេសកម្ពុជាចែកគ្នាដាច់ឲ្យវានៅក្រៅរហូតទៅឈប់ចូលក្នុងពីពួកពួកវាមិនចេះកសាងប្រទេសទេចេះតែបំផ្លាញណាខ្ញុំប្រាប់
nhóm dây toàn nhá anh đang chần anh chăng đào sầm mai giờ lời nưng cà na dương tơ pet nhá cà na dương tơ pet cụ pet quạt vọt chiêm quạt bom chiêm dương nè sầm nua xua tha ta cụ pet quạt vọt chiêm quạt bom chiêm dương quạt quạt vô từ thế ấy quạt chăm ơi một tí bị sao nưng kì bị chun nè nè sơ kia là giờ kia là anh cái chê là hốt đó đạc cái phương tam khuôn hay bà mình toàn vô đi giờ kia là anh bà to tiết đó bổn ok bà to là tiết đó tờ ruột sạp xa chết cho môi viết đó cứ chụp dây tới chọc vào đời giờ kia chụp dây chọc miền sạp xa chết không bao giờ thế bố ở ni bàn căn nát cứ lạp dương chào rồi sẽ hay công công nhóm mà lấy khơi nhóm ấy giờ kia khơi nhóm sọc ấy khơi nhóm sọc ấy nhóm chụp dê mua về tới chọc à nào mà chê nhóm mình chọc ao thẹn nó ruột tới chọc nè sau mai là lấy pet cái chùa chiếm cái trang bàn ấy cái trang bàn mình ti bị sao rìa cà mà bảo rìa cà máu nữa nơi nông rồi bài cà này mình ti bị sao để cái chùa chiếm tới bị nết nữa mình ti bị sao nó cái ao ấy rồi bài cà lưu vị say nè nè này sọc cái phép pet nâng á, pra rồi bài ca pi mình ti bị sao chiếm nâng á, dốt móc phía bao dường. Chốc sai tờ kết vĩnh. Nè, nè, chốc sai tờ kết vĩnh. Sai tờ kết đôi khá nè, kì không prăng thư rồi bài ca nè. Nè, nè, kì không prăng thư rồi bài ca nè. Kì không prăng thư rồi bài ca ở tràn giang. Đám bấy kì dốt móc ពិចារណាណាណាដើម្បីគេយកមកពិចារណាថាតើសាយតកិច្ចមានសុខភាពយ៉ាងម៉េចណាឃើញទេអាហ្នឹងអញ្ចឹងណាអញ្ចឹងឥឡូវមានបងប្អូនណានៅក្នុង 700 នាក់ហ្នឹងជាជាងជួសជុលគ្រឿងចក្រទេដូចជាជួសជុលម៉ាស៊ីនបូមទឹកជួសជុលត្រាក់ទ័រជួសជុលម៉ាស៊ីនឡានជួសជុលម៉ាស៊ីនម៉ូតូយើងជួសជុលម៉ាស៊ីនណា nè chua chôn mà sân á có dương pra cao sol vị chạy đây nè có dương pra cao sol vị chạy đây ô tí ho thật nhóm mẹn chiêng lan chiêng mà tô đi ba sân á chỉ nhóm bạc lan tới vì nhô thịt hay một bông xay nhưng vì chlộ chùm này chết đăng tua tư bọc nhóm cứ octane level nó không trên sang nâng ọt cục nè, vì ọt cục nè nhưng chẳng chiêng lan, chiêng mô tô, chiêng kriêng chả có trái vị phía à ca rạ rồi bọc mà xin đây bán chua chul mà xin nâng ờ chôm nay chiêng mà xin trở chạ rứ mà xin cầm đài có đôi khnề có đôi khnề chiêng tu tật có đôi khnề chiêng chẳng kran có đôi khnề nó lộ nè toàn tài miên po để miên lùm ạch tới từ a chua chul tới chom mòn ọt ọt bà bạ nó ọt bà đây chẳng bị phục lộn nó chiến từ đó ca vị phía nơi khăn ông về chết xác nơi khăn ông có buôn pet có cái chai mà cái vị phía hay bằng cái đặc thế nào sai tất cách nơi không bật tê chuyên đướn cái trái miên rộp bài ca lùm ạch nè hay nhóm chong phê áp ương bài ca lùm ạch nâng tịch rộp bài ca lùm ạch phê chán chánh kào y bêl cạt hạt nè mách ban rộp bài ca lùm ạch nâng chánh kào y bêl cạt hạt kế mình ách phơ rộp bài ca đói ạch miên hẹt nó việc hạt làng đề hình chẳng ở tiêu hô tha economic reports na mùi hay nâng economic indicators na mùi nè đại vì chanh mà hai chuôn cá vì ạch lai tốt dương toàn bêl về lìa tế vì bố ả rương nâng việc bán cạp tờ hai miên đây tha môn nâng kê đăng chào lôi xét
ហើយយល់ទេបងប្អូនអញ្ចឹងការប្រើប្រាស់របាយការណ៍ហ្នឹងវាអត់មានលឿនជាងមនុស្សយើងទេរបាយការណ៍សេដ្ឋកិច្ចទាំងអស់ណាវាអត់លឿនតាន់ពេលនឹងយើងជាមនុស្សទេឧទាហរណ៍ដល់បងប្អូនជាមនុស្សហ្នឹងបងប្អូនទៅធ្វើការបងប្អូនត្រូវ ដឹងជុំវិញខ្លួនបងប្អូនថាតើអាត្មាអញនៅភ្នំពេញនៅបាត់ដំបងនៅសៀមរាបនៅស្រីសុផាន់នៅមេឡៃនៅអង្គុលបរិយឬនៅពងចាមតើសភាពការងារនៅតំបន់អាត្មាអញហ្នឹងយ៉ាងម៉េចបើយើងអង្គុយចាំរបាយការណ៍សេដ្ឋកិច្ចហ្នឹងពេលដែលវាចេញមកវាហួសពេលហើយពេលព្រោះរបាយការណ៍សេដ្ឋកិច្ចវាកើតក្រោយឧបតិហេតុ វាកើតក្រោយព្រឹត្តិការណ៍អញ្ចឹងហើយបានខ្មែរបុរាណថាធ្វើអីឲ្យដឹងខ្យល់ណាពាក្យថាធ្វើអីឲ្យដឹងខ្យល់នឹងដូចចិនអញ្ចឹងចិនគេថាបើយើងជាអ្នកកាប់ដាវឲ្យវាដឹងសន្ទុះដាវណាខ្មែរប្រាប់ថាធ្វើអីក៏ដោយមានចាំទេខ្មែរចាស់ចាស់គាត់ជេរយើងគាត់ថាអានេះធ្វើអីឲ្យដឹងខ្យល់យើងជាមនុស្សហ្នឹងត្រូវកើតឲ្យដឹងខ្យល់ កុំចាំឲ្យទឹកចូលច្រមុះបើយើងទៅធ្វើការងារនៅក្នុងរោងចក្រហ្នឹងគេប្រមូលឡើងប្រាក់ខែជាការពិតណាស់យើងចង់ឡើងប្រាក់ខែប៉ិនបើយើងឃើញតែមនុស្សហ្នឹងតិចតិចចង់ធ្វើបាតកម្មតិចតិចចង់ធ្វើបាតកម្មហើយយើងអាចដូររោងចក្របានដូររោងចក្រកុំធ្វើការងារជាមួយអាអ្នកធ្វើបាតកម្មហ្នឹង ពីព្រោះឲ្យតែនៅក្នុងចំណោមកម្មករកម្មការនេះហ្នឹងមានអាអ្នកធ្វើបាតកម្ម អាសហជីពអត់មានការអីធ្វើនិយាយរឿងប្រាក់ខែកម្មករអត់គិតឆ្នាំបាយរបស់ខ្លួនទេចង់ឡើងប្រាក់ខែហ៊ានស្ដាប់គេស្ដាប់ឯងថាតើនៅក្នុងប្រទេសកម្ពុជាយើងប្រាក់ប៉ុណ្ណាហើយចំណែកពាក្យថាគ្រប់គឺអត់មានទេពាក្យថាប្រាក់ចំណូលយកមកគ្រប់វាអត់មានទេខ្ញុំនៅអាមេរិក 70-80 ឆ្នាំវាមិនដែលគ្រប់ទេដូច្នេះមានពាក្យមួយម៉ាត់ នៅក្នុងខ្សែតកិច្ចគឺលៃលកបើនៅកន្លែងធ្វើការណាគេប្របួលតែរឿងពហិការធ្វើបាតកម្មទៀមទាតបាយើងគិតមើលខ្លួនយើងតើតើអារបស់ហ្នឹងវាចាំបាច់ទេណាតែបើវាចាំបាច់យើងក៏ធ្វើតែបើមិនចាំបាច់ទេហើយគេធ្វើច្រើនគេចទៅទៅរកការងារធ្វើកន្លែងផ្សេងពីព្រោះថ្ងៃណាមួយរោងចក្រនឹងបាត់ទ្វារ ថ្ងៃណាមួយមានបញ្ហាធំយើងចាំដល់រោងចក្របាត់ទ្វារហើយយើងត្រូវបងថ្លៃផ្ទះបងទឹកបងភ្លើងហូការងារធ្វើផ្សេងណាខ្ញុំនិយាយនេះមិនមែនប្រឆាំងនឹងការធ្វើបាតកម្មទេខ្ញុំនិយាយនេះមិនមែនប្រឆាំងសហជីពទេប៉ុន្តែខ្ញុំចង់និយាយថាយើងឲ្យដឹងខ្យល់ណាណា យើងឲ្យដឹងខ្យល់ឲ្យដឹងខ្យល់ដូចខ្ញុំចឹងខ្ញុំរស់ស៊ីលក់ដូរខ្ញុំដឹងខ្យល់រាល់ថ្ងៃសាំងឡើងថ្លៃពឹបខ្ញុំព្រួយចិត្តខ្ញុំបើកឡានតិចណាប៉ុន្តែឲ្យតែសាំងឡើងថ្លៃគឺបេះដូងខ្ញុំចិត្តខ្ញុំព្រួយណាព្រួយយ៉ាងម៉េចពីព្រោះប្រជាជនអាមេរិកាំងរស់ដោយសារបើកបរ បើអត់មានលុយសាំងវាឡើងថ្លៃស្ករគ្រាប់ក៏មិនទិញបារីក៏មិនជក់ទឹកក្រូចក៏មិនផឹកនំក៏មិនស៊ីពីព្រោះប្រជាជនអាមេរិកាំងត្រូវទុកលុយដើម្បីបើកចាក់សាំងយល់ទេបន្តមកទៀតណាក្រាន់តែមេឃភ្លៀងភ្លៀងមួយថ្ងៃអត់អីទេភ្លៀង 2 ថ្ងៃខ្ញុំចាប់ដើមភ័យភ្លៀង 3 ថ្ងៃភ័យមែនតើណាសង្ឃឹមថា
ថ្ងៃទី4ទី5ទី6ទី7អត់ភ្លៀងបើសិនជាភ្លៀងពីថ្ងៃច័ន្ទទៅដល់ថ្ងៃសុក្រណាគឺខ្ញុំភ័យមែនតើភ័យយ៉ាងម៉េចទី1ខ្ញុំត្រូវអត់មានលុយបង់ថ្លៃឈ្នួលភ័យទី2ភ្ញៀវរបស់ខ្ញុំគ្មានលុយចាយទេបងអើយភ្លៀង5ថ្ងៃអត់មានណាមានលុយចាយទេអញ្ចឹង សង្ឃឹមថ្ងៃសៅរ៍អាទិត្យមានមនុស្សចាយបើសិនបើកថ្ងៃប៉ះចំថ្ងៃសៅរ៍អាទិត្យអត់បើកថ្ងៃគឺរស់ស៊ីលែងបានហ្មងអត់មានណាមានលុយចាយទេដីជ្រាយអត់មានណាមានលុយចាយឃើញទេអានឹងគេហៅភ័យគេហៅព្រួយគេហៅបារម្ភគេហៅទៅរស់ដឹងខ្យល់មិនចាំដល់ពេលដាច់បាយហើយបានគិតទេណាអញ្ចឹងនៅក្នុងរបាយការណ៍សេដ្ឋកិច្ចណា ពេលគេរាយការណ៍មកវាហួសហើយវាបានកើតឡើងរួចទៅហើយហើយនៅអាមេរិកនេះវាមានរបាយការណ៍សេដ្ឋកិច្ចវាជាង140របាយការណ៍ពីព្រោះសេដ្ឋកិច្ចអាមេរិកនេះវាជាដៃណាមិកណាវាទំហំវាដៃណាមិកអញ្ចឹងត្រូវការសេដ្ឋកិច្ចតែទោះបីត្រូវការយ៉ាងម៉េចក៏ដោយក៏វាអត់ឈ្នះយើងម្នាក់ម្នាក់នឹងចេះដឹងខ្យល់ ដឹងខ្យល់យ៉ាងម៉េចបើយើងមកដល់ផ្ទះអឺឈើងអញគង់ទៅងាប់ទេឥឡូវអញឲ្យឯងទៅងាប់មុនអញណាអាឈើងមេតាធ្លាក់នរកអឺប្រាប់ទៅអឺឲ្យឯងទៅធ្លាក់នរកមុនអញអញគង់ទៅងាប់ទេហើយបើអញងាប់វិញឯងមិនទៅកើតនៅក្នុងនរកជាមួយឯងទេណា អញ្ចឹងលោកអ្នកត្រូវដឹងយើងទាំងអស់គ្នាហ្នឹងត្រូវរៀនសង្កេតជុំវិញខ្លួនយើងឧទាហរណ៍ថាយើងទៅនៅកន្លែងមួយយើងក្រទេប៉ុន្តែអ្នកជុំវិញយើងហ្នឹងសិតតែល្បែងហើយនឹងប្រមឹកកុំសម្រាកចិត្តកុំសម្រាកចិត្តថាយើងក្រមិនដឹងទៅណាទេនៅហ្នឹងហើយអត់ទេថ្ងៃណាមួយខោស្លីបក៏បាត់ដែរ ពេលព្រោះអាអ្នកលបែងហើយអ្នកប្រមឹកហ្នឹងថ្ងៃណាមួយវាយកខោយើងក៏វត់ចោលឬក៏វាលួចខោយើងត្រូវនាំគ្នារើបំរះរើកន្លែងទៅបីក្រយ៉ាងណាឲ្យរើចាញ់ពីអាកន្លែងប្រមឹកហើយនឹងពួកអាលបែងហ្នឹងដល់បានណាមែនថាអូយើងក្រមិនដឹងទៅណាទេកាលណាយើងដាក់ចិត្តថាយើងមិនដឹងទៅណាយើងរើអរួចទេជឿខ្ញុំចោះត្រូវតែរើ បន្ទាប់មកទៀតយើងមានខ្ទមមួយយើងចាញ់ពីខ្ទមឃើញគេដេកយើងចាញ់ទៅរកស៊ីធ្វើការឃើញគេដេកយើងឃើញគេដេកច្រើនកុំចំណែននឹងគេដេកណាយល់ល្អយើងខំធ្វើការទៅប៉ុន្តែបើនៅជុំវិញយើងមានមនុស្សដេកថ្ងៃច្រើន ឆាប់រើផ្ទះទៅទៅហោផ្ទះនៅកន្លែងណាមួយដែលមនុស្សគេអត់ដេកថ្ងៃពីព្រោះអបរិធាននឹងវាធ្វើឲ្យប្តីប្រពន្ធកូនយើងខ្លាចទៅជាមនុស្សខ្ជិលមនុស្សយើងដូចសត្វចឹងគឺទៅតាមវងណាទៅតាមវងកាលណាងើបពីដេកមកឃើញមនុស្សនឹងធ្វើអ្វី យូយូទៅធ្លាប់ធ្វើតាមគ្នាអញ្ចឹងបើចង់កែខ្លួនវាតល់តែឈប់តាមវងខ្ញុំមានពួកម៉ាក់ល្បែងក៏មានពួកម៉ាក់ផឹកក៏មានពួកម៉ាក់ស្រីក៏មានពួកម៉ាក់ណាកັບចាក់ក៏មានណាណាបងស្គាល់នៅហ្នឹងណាខ្ញុំមានពួកម៉ាក់ទាំងអស់ ប៉ុន្តែគ្មានពួកម៉ាក់ណាមួយចេះឥទ្ធិពលលើខ្ញុំបានទេអត់មានទេខ្ញុំផឹកស៊ីពេលខ្ញុំផឹកស៊ីតែពេលខ្ញុំឈប់ផឹកស៊ីខ្ញុំអត់ទៅដើរជាមួយទេណាខ្ញុំមានពួកម៉ាក់អាជើងក្រុយបើអញត្រូវការហ្អែងអញរាប់អានហ្អែងអត់ត្រូវការហ្អែងឆ្ងាប់ពេលពួកបានទៅអង្គុយក្រុយជាមួយហ្អែងថ្ងៃក្រោយទៅអញដើរប៉ះ ខ្ញុំអត់ឲ្យមិត្តភក្តិណា
mà chết ở tỷ bốn lời khi nhóm thế. Ba kê ở xoan ơn cỏ nhóm chúi kê bán chúi. Tại bà dôl khơi thật ở chết ở tỷ bốn ở thế. Nẹ lên lập bài đào mùi nhóm bán. Bạn tại bê châu casino. Công ai à nẹ thư ca casino nâng về chạp microphone mà hai gỗ chung một nhóm. Anh ọt tới chua bà anh tế vì bố anh đang chấp bác thái ọt lối chọn chạy lối. Mình nữ là bà anh chạy lối nghe nghe xong này. Bà vì xe là bà anh đang xì ọt hay. Anh đang mình nữ là bà anh. Mình nữ rộng xì phạc xà văng. Họp anh khá nha chết sát tạp bêl miên phạc tế. Tạp bêl dương chốc phạc cứ ọt miên họp anh hẹp bà này. Anh không chẳng. Mình lên xe này được nè. Công ai kê bà chanh lôi ai đó. Vô sảy mối ta anh chanh lôi ai. Công chẳng lắm mà sao. Ở ta hên ta tu. Vô sảy mối. Ở kê chanh lôi ai ngay khỏi. Kê chanh lôi ta về nhà. Ta anh chẳng. Anh chẳng nhóm ọt ai à. Sừng công nâng về miên ạ tì bôl mà lơ khi à lọc bọt đầy miên ạ tì bôl mà lơ khi nhóm. Hả? Hả? Có sao anh chẳng hãy? Bà nơi khăn ông dụng vào vây in your youth that you like to hang out flirting. Hãy đọc bây dương chá. Bà à bộ mạ nó về nơi đà tự bòn dùm phăng dương có chụp tớ. Dương kia luôn thôi chanh bì kê tớ bà bộ dương, dương hiệp ca hay dương miên con miên cháu dương tự bòn dùm phăng mai tiết. Tỏ lập bạch bạc của xa tao ấy. Hả? Anh không chăng? Anh chăng à, ca school luôn dương cho bà nâng à. Dương thử đăng khó lắm không? Tỏ đăng khó lắm kia. À lấy mô rương sai tự cách ở đây là. Hả? Miền khmui mùi. Quát vô thả nhóm hay nâng cầm sọc nâng. Cầm sọc này dây trấu. Vì bố cầm sọc. Bàn lược tè sả nạ tha nẹ lụa chùm nánh. Hai nẹ tình khát. Khi nhóm. Bàn lược tè sả nạ tha nẹ lụa chùm nánh. Nẹ tình chùm nánh. Khi nhóm bình vô khmui. Mà nẹ nâng. Có quát nơi tại ọt dồn. Mình mên đọc bọc lạc bởi dồn dồn lên á. Quát dồn khơi anh ta nẹ đại tình kế nâng khát. Hai nẹ đại lụa nâng chầm nành. Chầm nay tia sản á bọc khi nhóm nẹ lụa có chầm nành, nẹ tình có chầm nành. Hai khi nhóm áo ở tia ho quát thật khi nhóm lụa bài. Hai khám ui nâng mà tình bài xùm lo nhóm hộp. Rứa có dồn tạo sky xì. Hộp luôn anh có chấm nánh. Ao sky si có chấm nánh. Hết đôi mà đách ban chìa khi nhóm kịch tha chấm nánh. Pi prua quạt dọc lùi mà tinh đam bay hộp chấm ai cà pét. Rứ có dọc lùi mà tinh đam bay chấm ai cà pét sky quạt. Anh đang hai kẻ hai tha chấm nánh. Tại miền bóng pha ôn khá là kịch khơi nhạc luôn khát. Chấm phố bóng pha ôn na để kịch tha luôn tinh kê nâng khát. Bạch tinh tế. Hai bờ. Mình bạch hộp. Mình bạch chủ tế. Phật lít luôn anh. Đừng ọt tờ. Khám ui. Ca tinh. Hai nâng lụa. Cứ chỉ ca đó đô khá nê na. Khám ui. Pon nà đi phát. Khám ui anh. Ọt miền ai bẹt. Một mau hang. Khi nhóm tinh ai. Mùi bẹt. Ao lùi. Khi nhóm nhóm dột chùm nánh. Thay ai. Ta khi nhóm dọc chùm nánh thay ai nâng. Né. Dọc ta thử ấy. Mình dọc ta tinh bài hộp. Hay con anh tinh ai khi nhóm á. Dọc ta thử ấy. Mình dọc ta bẹ. Hay bẹ nâng mình chùm nánh nha ấy. Mách ban chìa con anh mà tinh ai vì hàng khi nhóm tay chìa khát. Con anh tinh sẽ bài chương con chùm nánh. Con anh tinh cả rêm cấy con chùm nánh. Hai đọc bê con anh chứ con anh mà tinh tháng năm nơi pha mà xì khi nhóm có con anh chả nảnh.
Pi sở máy bố rán nó kể thà nẹ lụa chấm nanh. Chấm nanh nẹ tinh khát. Án nâng kết khlay ọt sqoa lê. Nó. Bà tọa mà tiết khmui nâng gọt thà nẹ tinh bằng ca tịp xà. Nó. Xong bằng chạy thà nẹ đẹp bằng ca tịp xà mẹ nẹ tinh ấy cứ nẹ lụa. Chắp bị prên nê mau. Tăng pi sở máy ọt toàn pra kada pra. Cứ nẹ vô mọc đô, tớp cáp xa nát. Nó bỏ bốn. Đô chìa lúc bà thiên nơi thập đây Obama chẳng. Quát thơ đó bà thiên nơi thập đây, bà nà bê quát nè dây khóc khiêm tha quát khóc. Lúc bà thiên nơi thập đây, gọt Obama gọt út. Tha múc rô bô rô si thằng ớt nâng cáp đại xa rắt tha phị bàl. Quát tháp bởi Khmer rốt tháp phí bà tế ọt cát mục rồi bò rồi. Nâng Obama nè. Khi nhóm. Nị dây thác quát kết khóc. Bà thê nê thập đây có kết khóc này cả lại nâng. Bị bố Obama ọt đàn rô xì. Obama chia mà nụ sẵn cung nị dông. Ọt sqoal là biếp bà cát xa, bà cát hàng, bà cát ca rô xì tế. Mà chỉ vứt Obama bị nẹp đây bà bốn thư ca ta kháng sẵn cung. Đó là bế này dây bị sai tất cách Obama thả rõ thả bị báo cứ chìa nẹ bà cát ở các ai miên ca nghe ọt ai miên là mục rồi bỏ mên thế khá miên rõ thả bị báo bà tế nà tăng bí xa mai bọc bà ca màu chìa nẹ bằng cát chùm nuôn thế bà dương sắc xa ông bí đám gồm nát này chùm nuôn chuông trái nè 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 khá kẻ ăn chuông trẻ Nhóm ăn chú anh prai. Chúng nuôn chú anh prai về cát lãng bí ai kể chôn. Vì mình mến cát lãng đòi xa riêng chá rư rốt tạ ca tệ. Ở lời nhóm bật thaym rương tiệt. Nơi ở rộp. Mến chôn chết bí. Mến chôn chết mến xác bí. Nó. Miên sạc bì. Đã là sở máy bồ ràn á. Kể chặt tục tha chia sạc nổ ruộng. Kể chặt tục tha sạc mân là ổ. Kể ham con ham chai kì mau riếp ca chùm mùi sạc nâng đi. Bạn chỉ khỏi khỏi mất sạc nâng miên tùm lọt mùi cứ mình nghe riếp ca chùm mùi sạc đồ tây tê. Bạn tay sạc mùi tiết có kể chặt tục tha ọt là ổ đài. Tại kê mân bạc cánh đôi sạc mùi tiết tê sạc miên bì. Nơi ở rộp. Mùi cư bộ hồ lòng. Mùi tiết cư bộ dù đà. Dường hai dù vi hết á. Sa hồ lòng. Kể chặt tục tham mân sâu là o rể. Vân tay sa mùi tiết. Kể chặt tục tham ạc rõ bằng phật. Cư sa dù đà. Nơi ở rộp sở máy bổ rán. Kể ấp áo y. Con trai kê hiệp ca cho mùi bộ dù đà rể. Chẳng hai bàn ca. Bà bây này mối cứ bộ dư đá nó nè, để dân sqoal thả ý ra ai lấy nó nè. Bộ ôn nông, cả tùm loa bà bây này ấp xa riêng ca chú mối xa đọc tây. Đăng mạch ban chia sở máy bổ ra nà ca ở rộp, kì xa ấp xa phi nâng, kì xa ấp xa hồ lắng hay nâng xa dư đá. Bị bố xa nâng chia xa ca cùng nít thôi chùm nuôn môn kì. Đã là bị đá hôm lao thì xông bây ta tết sản ác với tu Aristote ấy nè. Có thư ca ạ tha thị bái bà chăng nâng lôi đài. Tấm bông vùng phót nâng nè. Mình nu, xa mai bóp bà ca ở rộp, dường dễ ở rộp sẵn nè. Ất chê bà ca lôi đề. Ất chê bà ca lôi đề. Lôi trái nâng Ất chê đề. Đôi chân này hai nơi nơi xa máy bồ ràn ở rộp kê pra bartering system. Cứ ca đô khá nè. Dô xách, dô lê, dô chiêm, dô ấy mà đô khá nè đó nè. Kê đô khá nè. Đọt đô á, đô khá nè. Đó bê kê đô khá nè tới việc bà bạc bê. Việc thương ngôn bê. Việc bà bạc đất chung bạc spê bê. Có kê bằng cát lôi chài.
nơi bên là cái bằng cát lôi chai nó ngặt tẹt sản vị tu sùng cung á cái ban ham phát đạch mình áo dọc lôi nâng tới phơi chùm nuôi đề đôi chỉ chọn ca prại chỉ đám sùng cung vị tu sùng máy bò rán cái chặt tục tha chia mình nu ọt là ổ ở tiêu hoa là khi áo bò bông chay lôi hay kết ca prã cái chặt tục tha mình là ổ đề đôi chứ kế có bằng cát trước đây chúng nữa mối tha nôn na hiện vô lôi ta ao kịch chạy hay kết cá prạ nè năng thẹn nè ruộng anh năng hai đại việt sai phê mà đó bờ tây chiết dơ nghe sừng cung chiết dơ nghe môn sớm mai thời nay kia tụm nữa mà dừng chặt tục tha nè chọn cá prạ cứ chia mình nuốt si sai họp chèm men men bò bò men nè cứ dừng chặt tục tha pu money lender năng nè nơi không sừng cung khmai bồ đà nó ắt miên khmai na ruok si chong ka pra de neak da ruok si chong ka pra neu knong sok khmai ti 1 keu puok khlang ti 2 keu puok chen chomnai sah khmai ot hien ruok si chong ka pra de puok khlaich thleak narok khmai kan put sasana ot hien ni kom aoy ke khchai kit ka pra thleak narok samai boran neu europ doich khnea nà na hên vô lôi ta ao kì cháy hay kết ca prạ kì chạp tục thật chìa ao cast prai chìa bè xa khmai kì hai thảo mà nữ chlôi xung cung hai nơi khăn ông sasana christian kì bạch đáu xa má chất chơi kì ọt ao rop an à mà nữ vô lôi ta ao kì cháy hay kết ca rê nà bò phổ ôn xa máy bò ran ở rop á đó là mai ngày mùi nở ở rộp. Sẽ mai ngày mùi nở ở rộp. À cha nó không bè về hề nâng. Nó. Đám bay bàn lôi bàn cạ bàn trọp sầm bát. Dốt một chai không bè về hề bọc luôn. Có bà cát. Nó dốt bay chùm nửa mùi thả. Nè na dốt lôi mà thay bệnh trang trên kế nè nâng chạp bán chôl nè cô thàn xúa. Vì bố nè nâng à cha thông nè không bệnh về hiền nâng ao bố ao cháy. Hai à cha thông nâng chìa nè căn côn sao thuê thàn xúa. Nè. Nâu bà tê ở rộp cực cả lại. Miên pháp bà thoa đại khi nhầm dây nâng. Tăng bí rô xí thlê đo krech thlê đo lòng khlê. Nè. Chẳng ạ cha sasana nâng kịp sắp xài tha a salvation nâng á nẹ nà miên lôi chả ấn vô tư sở ká rạp bố chìa nơi bè về hìa tớ ạ cha chơi nâng kì thư chẳng tớ hay kì tiền bồ tớ kì miên sao than xuống kì chạ sao tớ lang than xuống mà núp nâng ở rốc nôm nẹ miên lôi nâng khom vô lôi tớ ơi bộ bè về hìa chài bàm tay chài dư dư tớ bộ bè về hìa nâng vô thlop nha nha a cha sasana nâng chai yu yu chai ọt krup đào chai ọt krup a cha sasana nâng ọt đăng tự chai lôi nẹ nà chai đê bì pruh tự dọc lôi bì bà chê chôn bọc luôn nâng ọt bàn có tự chai lôi bộ hồ lăng hay nâng bộ dù đà hay bộ hồ lăng hay bộ dù đà nâng kết ca prạ อาจารย์เปรียบเฮนั่งนะเงี่ยตือสายศาสนาเปรียบโกนใจครูนทักกับอาใจลอยเกิดกาพระแหล่นรกปัญหาเงี่ยมองอาคารยูดาเนี่ยอดลอยใจใจเกี่ยงกาพระครูนไอ้แต่มาเนี่ยนั่งนะปะโบมอดเมียนปีปะดายสหกุมบักครูนนั่งท่านะปะดายสหกุมบักครูนท่ากาโยกลอยแต่จองกาพระคือชื่ออำเภอแต่แหล่นรกปัญไตครูนไอ้นี่อาจารย์ศาสนานักใจเลยไปปุ๊ยูดาปุ๊ฮลองดอยูยูเตอร์สตัดยีไปสตัดมาลองนะไปสตัดมาลองสตัดเอาแต่ใจฉบังในเอรอบเอาแต่ใจฉบังเถื่อการเสร็จเถื่อการก่อเถื่อการสัตว์เถื่อการเสบียงเถื่อการวุฒิยูยูเตอร์เปรียคลังในขนมสตัดนั่งไปอ้อเลยไปอ้อเมียนตอกสมบัติแต่เธอสังเกตมั้ง
Đôi chân đàm bày chong thua sân kriêm. Bị đám ọt chế dô bốn nè. Có từ xua ở cha sạch sân à. Bê sạch chong vay tùm bọn nà. Cái đó sạch xua kháng sạch sân à sân. Từ vay ba nè. Bố sạch sân à kì chế hổ lôi. Hổ lôi để sao ấy. Đòi xa tự bao nẹ chưa nâng. Nẹ nà chong lang than xua lươn đạ lôi ở chân mà. Bên tay nơi bê đà ông ca sạch sân à nơi ở rộp nâng ọt chế. Ở miền lôi chai khúc, tự chạy kế. À cả nạ xa xa nà đấy, mặc sạp bẹp sạch đạch. Nên ta tùm cùng trong tùl bằng. À lời này dương, ở miền lôi chai trong vay nè nà, trong thư sân kriêm, dạng mấy cầm bàn này. Miền tự chạy lôi bộ. Mà nửa cái đó. Sạch đạch, gọt xua mà vinh gọt tha. Chạy nà kế bộ, bộ nàng. Chạy bộ hô lăng. Chia bị xếp bộ chú ý, miền lôi chả nè. Bạn tay bật chạy kê mà riêng, đợi ai kê mà riêng mà chừng hiền. Sở máy nâng ập tôn chạy prao thạc ca prao đấy. Chạy prao thạc chạy máu ai lươi tử vinh. Sạch gọt trong thư sân kriêm, gọt ca phía tất đây hôm nay gọt. Gọt phép ở cha sá sá ná nâng ai tự chạy lôi bộ dù vị. Đó tự chạy lôi bộ dù đa dù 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 tới. Sạch nâng có ạ nè nhát ai bộ dù đa trồn vẹn. À, ở vì châu lên, mà nữ viên mình là ổ đấy, bạn ở vì châu lên. Đó châu dù dù tới sạch đạch chụp ai à cha sạch sạch tự chạy lối. Sạch đạch, phép à dù đa năng, phép sạch dù đa thay. Nè, nè, nè. Ai anh chạy mà. Hả? Ai anh chạy mà. À. Chẳng phụ dù đa năng có ai lối tới sạch đạch chạy. Sự đạch bàn lôi chay thơ sẵn kriêm thơ ấy chai si ấy sắp cục. Hồ lòng nâng đặt cà phê đặt ấy. Vô mà ai phắc ai si. Sự đạch nâng chè si chè phắc. Chị bẹt lôi hồ lòng phong. Chị bẹt lôi bụi dù vi phong. Ngày muối sự đạch nâng xa rập hiệp luôn phép mà thà. Anh ọt đăng miên ai ai bụi anh đi. À lời nâng à vây. Đã anh chay vì bụi anh nâng. Anh việc miên ai ai đi mà vinh đi. Bụi dù vi nâng côi. Sát nhân ta, bộ hồ lòng nâng coi sát nhân ta, hay sát đạch bộ rộp nâng coi phép bộ bên ta. Anh ọt miên ai ao vậy nhỉ? À lời thơ mách. Ban ai ao vậy? Bờ anh chạy vậy nhỉ? Ốp khai ốp cho nắm à lời vừa. Vì mình đăng miên ai ao vậy với nhỉ? Bộ dù vi hay nâng bộ hồ lòng phép ta. Ôi bà cầu nà ơi. Bà cầu nà công prui bà rê cha hạ rơ tây. Hế? Mách mình phê á. Anh không mắc kê đấy, anh chạy lôi bố anh chạy lăng ọt thơ sẵn kriêm hay, ọt miên lôi. Bà câu nà công phây, bà câu nà công prui bà rê chả hạ rớt đây. Chám tu lùm cống tờ rốt lôi mà ai bà câu nà. Ừ, anh chạy hổ lôi mà ai anh nhá. À, thơ mạch tên chẳng. Bán bộ hồ lòng bộ dù đà nâng phẻ thà. Bà câu nà còn thơ thẻ muối, rồi cơ ai đài muối, rồi cơ ai tập bọn muối. Chia sẻ nha, bọc bà câu nà chia bè mạc sát nắng. Hay ai một trái nắng từ tùa sqoal ẩm nà nắng. Tù một cung tàu khang nà này dây đây ấy. Khăn ông niêm bà câu nà. Bà câu nà từ tùa khóc tàu tập bánh nắng nghe. Chăm tù một cung tàu bà mô lôi mà ai. Đó sạch sạch đạp lư. Đó sạch sạch đạp lư chứ. Đại thà dư án đi cung nít lo vậy. Chẳng anh thơ tập bánh nắng đi anh áo tập ẩm nát chả anh bánh nắng đi à, vụt ti chẳng tay than ở ruộng con tại chuộp spa nó đông ok ngày nay sẽ bài chất mình chọt block mà nữ à. Đó bê sẽ đạch gọt lưu sâu chẳng gọt có miền phải ăn tu là tập bánh nắng ấy đi chẳng anh thơ thẻ môi thơ plạ môi thơ tung chiết tung chây môi ôi anh tao cho phụ dù vi phụ hồn lăng nâng có cái bàn phạ kê nâng cái tờ đó cái tờ cái lãnh phụ mùi cái bọc bọn phụ ôn khơi nhà bà cô tương mương mùi bọn ông lê đấy cả nà bà rết bình chia tránh cái tờ dò nâng bọc chụt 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 nha à bà cô mùi miên cả mau ông các ba đôi môn bà sạn nữa nè cái bọc chụt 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 đó bê cái tự đó sắp phù mũi kì tự bọc tu tu chân tức kì thật bọn phá ô nâng ạ khá nè nhóm nè ba nằm nát bì King of England mà bì King of Spain bì King of Greek bì King of Russia mà bì King of France mà nhóm nâng ạ
ឥឡូវនេះបងប្អូនទាំងអស់គ្នាអ្នកណាធ្វើស្រែប៉ណ្ណេះត្រូវបង់ប៉ណ្ណេះតៅអ្នកណាវាយកញ្ចក់សេះត្រូវបង់ប៉ណ្ណេះបង់ប៉ណ្ណេះពួកជវីហើយនឹងហូឡង់ហ្នឹងគេក៏ក្លាយទៅជាអ្នកទារពន្ធដោយស្វ័យប្រវត្តិហើយពីដើមគេអត់ចេះប្រើពាក្យថា tax collector ទេគេអត់ចេះពាក្យថាប្រមូលពន្ធដារទេ kế phở phía sau ông lấy cái phở tax farmer nhóm tờ xây ao nè cái phở phía ta tax farmer chẳng bộ hồ lòng bộ dù vi nó có khai tới chứ nẹ miên tuôn nẹ tí nơi không rệt cá đau bộ mô bốn mỗi bốn máu bụi dù vi nâng kì phụ mô ba mà rồi mà kì áo sạch xam sắp tới kì tục chất sắp tới nè đó bê sạch khóa khá nâng kì thác công phê kì tờ hồ tiết tới dù dù tới sạch hay nâng ạ à cha xa xa nà nâng có sạch bài chất ý à lâu ní dưỡng ớt sớ ba thế tờ ca lôi tờ ca ca ấy dưỡng áo tập bụi ăn rũ o nâng về tờ phụ mô tới có chùm nê chê ca máu à bịa tha sa dụ đá chia sa nó ruộng nắng có sa bờ liệp tử con tai môn đường sa bờ liệp nắng nè à cha sa sna nắng có chlát mình tịch đẻ miên à cha sa sna khá hắn tự tự sắp hẹp sạch bà câu nà dương chạy về dương dương chạy về chẳng tới dương tam mơ về bà tha về sao lôi chán dương bồng bò bằng về bọn phụ huynh vô bịa bồng bò bằng về đấy bấm bóp bóng với mình này thà prà cái prà phụ chủ vi nâng chạy lôi kế là chạy lôi kế tôi chỉ bẹ lôi cái kháng đinh cái chân khẻ sọc anh đang hỏi để cao tập bay ni nè không sa dù đá nè sa dù đá cái phải đam côn phải đam chai cái bà sơ máy bồ rán nè cái phải đam côn phải đam chai cái đắt khát cùng càng cặp đầy mấy bạn cái ọt ai càng cặp đầy vì phố mà cha sọc nâng đình dương chảnh. Nè. Tì mùi cùng căn cấp ạ à cho là nạ trọc. Tì bì bà cao con ở trán. Phê con thông bà chun con tới cực tì cả lành. Áo về spi ấy mẹ prạ tới tam phòng. Bà mà cha sọc nà mùi kì mà đình dương kì mà rớp ô dọc trọc dương. Con cha dương nâng xó chạy nè chạy vinh. Chẳng hai bàn bộ dù vi nâng về miền cùng nứt về mùi. Đại lạc rõi mó bà cao tới chỉ cho bạp sạch ná. Cứ bộ dù vi ọt miền bình dìa cầm nào tệ. Thơ khá chanh con bàn bàn ná. Bà đào con hay ai con nâng chạ chanh bì khuôn hiến sâu chết đăng. Hay cùng ai chạp đầy chạp thli thơ chỉ tọa sầm bạch. Ai xong tàn mê hay nâng prạ tục nông. Cả bộ tục nông cả báo đất tới tục lại anh tì cả lại. Hai kỳ phát đâm con trai kê thà đạch khát trời tệ căn cắp và tê nâng đói căn cắp lôi cạp và tê nâng dù biết tới đó cái lây na có chia mà chắc thế này kia chia và bọn chong ca prạ rứ có chia nẹ cái đọc cái đáp sai tạ kệch bì bố miên tạ căn lôi tê đại ác dỗ lôi tự đặt nó cái lây na xem tiết bì bố mà chắc sọc kể tay ta dốt ở các đám bệnh đinh dù về chào. À nông hai bàn chìa, à là mong sống kriêm lục lực tì bì ít lè ôi sẵn lập dù về nè. Nè, rương mình mên, cà dù đây nè, cà tăng bì dù luôn mà là hốt đó sai sắp ra mà. Hay là hốt đó là lâu à. Là hốt đó là lâu nên không giả hạ đó làm rích nha. Cà nà thì dê dùm bì thần nê kia dạ nè. Kê thà nè. Kê thức ai chăng ạ. Rứ có cái thứ tài chè. Miền này thả mấy. Nè. Miền này thả bố à bẹ cả tập. Các bà lưng rứ có bố à chè mô. Sai thay sinh tụi nâng. Ăn nông hao chia. Nẹ càng cặp lôi nè mấy. Vô lấy bọn phố. Nâng à mấy nhưng sao ngay nè. Xua chuồn chia sẽ bay khá xua. Mấy đây hướng lôi cả. Nế kia. Hứ anh đắng em. Bọn là sật là bố ọ nâng anh. Cứ chia chùm nưa to khá nê. Thả bố dù đa nâng. Cứ chia sạch. Nè căn cắp lôi nâng. Hai nhóm xóm phải áp tha lục sơn sán nè. Xóm đạch bò vò sẽ tha sơn sán nè. Lục sơn sán dưỡng nè.
đại chia sạch tháp bẩn nức thì nè kia chia cam bùi chia chín năm hà sạp rám á con cá bạc thì nè kia sọc mai thoai xùm đạch nâng có chua bà răng chú vi đây chua là chả mọc lại xùm tụt nhanh đây ta sơn san gọt khả miên chè răn thì nè kia tê bố gọt hiến vết tư gọt etit commercial ô etit commercial chẳng bên bàn là program gọt program clay chẳng thần nha kia chết Campuchia dưỡng vì dòng máy bà câu na xin nam hà sắp trăm máu nè nè chùa chùa vi hỏi răn đi nè không chả lâm ăn nó ngay sẽ ta ạ chả mọc cao đôi phai hình tốt nhưng dô lê nó chùm đi dây rừng sai tất cách chìa bỏ vọt ở xa hỏi sẽ đạp bán chìa sửng kriêm lô lực tí pí nè nghe ít lê có thác công tốc vụ nâng sẽ lạp ọt ọt tê vì bố ít lẽ gọt chlát mình đó là chả mọc cao dô lê bỏ bốn dô lê bố ở rộp nâng tụi bây chlát bà nà ra nơi bà răng á nơi bà răng sao ngay xong tìm mong bố Frankie á ọt châu chất à chả mọc cao nâng tê chân hai bàn chìa miên tích tích miên bánh hà nâng nơi bố ả chá mọc cao ngá, ai thay rẻ xa luôn bán á, miền tà nơi ở mấy tế. Nơi sọc ở rộp á, tăng bì rô xì, tăng bì ấy mà cứ kì ọt châu chật chá mọc cao ngay, kì tha chá mọc cao ngá ạ cọ. Mên đê chá mọc cao ngá vì ọt ạ cọ tế. Bà dương sắc xa bì xa vật đa rồi bọc bộ dù đa, mà nữ nâng ọt ạ cọ tế. Bọn tay mà nụ nâng ọt chứa cử sạch nà. Hai mà nụ nâng rốt nấu trời kế chặt tục tha chìa mà nụ kreo văn nạ. Bà nâu ông khá lê sử mai, nâu Amerikan sử mai bổ rán kè hai thật the untouchable. Công chờ lâm nà, bị thà untouchable. Bài chìa bì xa khám ai thà, bạc mình bàn. Tại ả nông miên tùm lại bì dàng. Mùi bạc mình bán bùa bùa kì khá bơm đôi ạch. Mùi tiết bạc mình bán đôi xa vì miên ổng nạch bệch. Chẳng ả bì ổng khá lê thà untouchable nâng vì miên bì. Bà chia nẹ lên. Đôi Al Capone ấy nơi Chicago ấy kì thà he is untouchable. Miên đây thà ả nông miên ổng nạch chào nâng vì miên ổng nạch thông đại bà lý chạp với ạ bàn. Vì mình bạc bộ thôi mà nâng có cái chặt tục thá ổng nạc. Bọn tay nơi bà tế ẩn đìa cái hai bộ và nạ sô trạc. Chỉ vì sao ổng lấy cái hai thá untouchable. Mình mên miền này thăm về miền ổng nạc tế miền này thá kì khơm chiêng ách tế tiết kì ọt bạc. Chẳng nơi ở rộp bây đá mà cái chặt tục bộ dù vi bộ dù đá nó chỉ untouchable chỉ mình nâng nó ruộng. Dỡ lấy bọn phổn. Hay đọc bây dừng sắc xa tới á. Dừng sắc xa tới bàn dừng đăng thà. Sa nâng vì ọt ạc rõ tê. Bọn tay sổng cung vì bọt bài màu hình chăng. Đáp bán đấy bọn phổn. À lỡ chlông tới mà rương tiệt. Dừng khám ai gà lấy khơn dùn á. Né. Dừng gà lấy khơn dùn. Bị đám cả dừng ọt miên sổng kriêm là hốt đó dừng miên sổng kriêm. Né. Mày ơi chà chà tay anh phẹp. Ôi, bố ả dùn nâng chào đó, chào chân. Hay dưỡng cao hết máu, chứ nó nhóm cao hết máu, còn chưa ta mà bị nâng bị thả ả dùn nâng, bị dùn nâng cứ vì chỉ chào chân. Bọn phong đai lưu sao chạc chạc bẹp ấy, thả dùn nâng bụi sắc với nâng ọt lọ tê, vì chào chân nê. Đó, bà tọa mà tiết xìm ọt lọ tê, vì chào chân nê. Nhưng chẳng côn khám ai nâ, chôn nên là chôn khám ai nâng, ta anh đã lưu sao chạc bà đáy mà thả, ả sắc nâng sắc chào. À mùi chào chân đi à dù vấn nâng nô. Xìm nó có phải chào đá, chào non sao. Đòi xa tay à ca đền dây mau nâng việc đâm châu nông khô cơ bà dưỡng á dưỡng khơi sạc bì nâng ạ vị trí miền. Dưỡng cái lệch mơ khơi bì nâng cứ thả hà mọt lãng cứ dùn về chế chào, dùn về chế sát trời xua bụt, về chế mân nước chế liên bền, xìm về chế mân nước chế liên bền, về chế sát trời xua bụt. Vì bố ấy bị bố ạt biết tầm nào lên việc đâm cho nông khu cơ bào dưới ngá. Né, việc implanted. Né, hiểu đấy. Nè, hiểu đấy, ảnh ơn chẳng á. Thì đa, goodbye.
thị đa nịch chăng con khmer nè cá máu nó chưa tha xong bây được nhom đấy nó chưa tha bộ vua nó về chơi chào đi chăng ăn ao tầm lại về về mình thảo tiệt mình chăng chăng hai nơi không phải xa khmer dưỡng á vua nó về tới chơi à sạc cây bọn con đăng nghe đăng mạch ban chơi khmer hai vua à sạc cây đấy ờ khmer hai vua à sạc cây hai vua à dừa nè nè hai vua à tai ông mạch ban khmer ca được nó ngày khỏi dòng dòng bây giờ mạch ban hai tha à sạc cây mạch ban hai tha à dừa mạch ban hai tha à tai ông chạm nhom bây giờ bàn tay bên nick nhom bây giờ sai tại cách nè dương con khmer từng nhom từng ấy nó cá máu mơ nghe sa juan mơ nghe sa xiêm hai à cái pi ngay khỏi trong nhom bây giờ mạch ban về thử hai về à cái pi nhá dương mơ nghe là sai là sai chắc tôm dương á phải mau chân thà nâng việc chào nè mặt đó là mai mặt đó là mai à lời nè ao ta ha mót mơ xiêm mơ juan dương thà phụ anh đang chạy trên dương anh nó chlát choi ma anh nó lát á bộ ả dũn chlát nó chlát bắn tay bịa thật chlát dưỡng á miên connotation bịa thật chlát dưỡng á cả na dưỡng hai dũn là chlát cứ chlát khột đó cả na dưỡng dây bị xiêm chlát cứ chlát khột hay bà dưỡng dây bị rưỡng chấn chấn chlát khột cứ dưỡng dây bị rưỡng chlát khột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  anh nó mong bị anh mong bị ơ mai dưỡng đâm bị kìa bị lơ máu nó đâm ao chặt tục tập bộ nó khột hai nhóm đó bị chặt tới nè nhóm vô à cầm nít từng ó nó à sầm đây từng ó nó à mong ta là tê sẽ đâm ó nó nhóm vô mà bị chà nà nhóm vô mà bị chà nà bị phục nhóm nó có đôi bong pha ôn này cái lấy tới vốn trời mà đi à đi mà nước trao sót à đi à nghĩa tới xíu mà đi à cặp bị đi trao sót à đi nghĩa tới chân ý à đi kênh vào vanh nhớ à đi à chân đi ớt lo đây nhóm luôn ai nó kịch chân à lấy đọc bê khi ông sắp xa dư dư tức khi ông kịch tới khi ông tha chắc chắc bắt đam mau nó ớt miên chui ấy giờ nghe cứ chắc chắc quạt bật đảo dương mau nó nè sở máy quạt quạt bầm phlang luôn quạt hai dương nó nghe tự tuôn bật đam bị quạt mau nó bầm phlang luôn ai biết à bị tha dương sở trời xô bù chơi nế cứ thưa ơi khmai chắp à liê nè hay sọc ngay nâng cầm phong tại pinh bò rì bố nè cầm phong tại pinh bò rì bố bố khmai sọc ngay lên chê yuôn hai lên chê xìa mai lên chê chân này chê ta khmai bằng thái chào khmai nâng ta chê yuôn chê chân chê xìa dô lắm chắc à sấy đây mai ư nhóm à sấy đây chắc chắc và đáy máu nè vì ọt miên chúi có sang khmai ở rừng băng đi vì chúi ở khmai nâng cao tùm lọt muối nè là hốt đó cũng plan luôn anh chắc nhóm chliet ở các hầm bia của nêu tha ở cai chất cầm nết tờ nè bắt đầu muốn những cai chất cầm nết nhóm trong thẻ tham mắt ban duấn về hiện chlạt chieng dương nhóm prai bia chia phía xa khăm ai tha hai đôi mặt đách ban chia duấn về hiện chlạt chieng dương vậy mà không tiếc phía xa khăm ai nhóm hết đôi mặt đấy ban chia duẩn về riêng chát chieng dương nơi dưới lớp ti bay chun sắp chia phía xa khmai rồi bỏ chọc xem pi nê bờ tê hết đôi mặt đấy ban chia duẩn về riêng chát chieng dương pịa thả riêng chát chieng dương mình men duẩn tầng ọt về chát tê cứ chẳng nơi dưới ta xiêm cái nói duẩn cái nói chân cái nói vì mình men chát tầng ọt tê bọn tay về riêng chlát chiêng dưỡng nơi bêl đại phụ về chuộc dương sạc dùn sạc xiêm sạc chân về riêng chlát chiêng dưỡng bị bụt dương tay anh tay bằng hành về riêng là nguồn chiêng về sắp ở bàn về ở bàn chlát chiêng dưỡng đi bạn tái đòi xa dương nâng lần nguồn chiên vía
ឬក៏បង្ហាញអាការៈថាល្ងង់ជាងវាពីព្រោះយើងតែងតែចាត់ទុកថាវាឆ្លាតនៅពេលដែលយើងនៅក្នុងខួរក្បាលយើងចាត់ទុកថាសាសនាមួយវាឆ្លាតណាយើងទៅធ្វើការស្អីទៅនិយាយស្អីក៏ដោយក៏យើងនឹងដាក់ខ្លួនយើងចាញ់វាទៅហើយស្ដាប់តើណាហ៎ដាប់តើណាបងប្អូន ទេហ៊ានណាស់ដែលលីកព្រើងចូលសមរភូមិហើយពេលមិនតាន់ចូលសមរភូមិព្រះថាអញទៅទៅចាញ់ហើយវាមិនដែលមានទេហ៊ានណាចូលសមរភូមិច្បាំងឈ្នះទេរៀនថ្ងៃប្រឡងអញស្ពាយហូបតើអញស្ពាយហើយស៊ីបាយបឹកហើយស៊ីបាយកកហើយនឹងហើយគេហៅចាញ់ច្រាមនោះខ្មោះបងណាគឺដាក់ទំនាយខ្លួនឯងអញចាំទៅចាញ់អញប្រឡងឈ្នះទេអញប្រឡងឈ្នះសកលទេ អញកើតមកអញស៊ីបាយកកហើយអញគិតទៅប្រឡងមិនសង្ឃឹមតែឈ្នះវាមិនឈ្នះយល់ទេអញ្ចឹងអាស្អីដែលម៉ែឪជីដូនជីតាមកកងយើងដាំនៅក្នុងខួរក្បាលយើងឲ្យចាត់ទុកថាយួនវាចោលហ្នឹងណាវាអត់ជួយឲ្យយើងជាទេវាជួយឲ្យយើងហ្នឹងណាខ្លាចទៅជាអ្នកឈឺអញ្ចឹងហើយយើងអត់អាចឈ្នះយួនបានជាយួនហ្នឹងវាចេះទៅដូចជាក្រាន់បើជាងយើងរហូតណា មកដាច់បានខ្ញុំហ៊ាននិយាយដូច្នោះហ៎ឥឡូវខ្ញុំនិយាយរឿងអកអស់ស្ដាប់សិនពួកម៉ាក់ខ្ញុំគេថាចៃម៉ាកាលនោះក្មេងចៃម៉ាហួយមានយួននោះសោះស្គោះហ៎មុខវាស្អាតណាអាមួយទៀតពួកម៉ាក់មួយទៀតថាហួយដេកវាមិនបានទេឃើញហ៎បងប្អូនយល់ពាក្យហ្នឹងហ៎ อันนั้นគេជាពាក្យដែលអង់គ្លេសគេហៅថា defeatism mentality ជាសតិអារម្មណ៍ដែលយើងដើរចាំតែចាញ់ហើយអាពួកម៉ាក់មួយថាហ៊ីមានយួននឹងស្អាតដល់ហើយវៃឲ្យឡើងបឹកហ្មងអាមួយទៀតថាហ៊ីញ៉ាយវាមិនបានទេចាញ់បាត់ញ៉ាយយួនអត់បានទេណាខ្ញុំកាលនៅក្មេងខ្ញុំអត់សូវចូលចិត្តយួននេះពីព្រោះវាបាយឡំ ខ្ញុំទទួលស្គាល់ខ្ញុំមានប្រេចឌីសពេលវានិយាយអីបៃឡាំបៃឡាំខ្ញុំមិនសូវចូលចិត្តទេខ្ញុំត្រូវការអ្នកនិយាយខ្មែរច្បាស់អញ្ចឹងជួបស្រីយួនអីជាទួងទួងមុំមុំថ្មីថ្មីអីខ្ញុំអត់ទៅចិត្តទេប៉ិនដល់ខ្ញុំលឺសូរពួកម៉ាក់ខ្ញុំនិយាយថាញ៉ែយួនមិនបានខ្ញុំកើតអាជំងឺមួយអាជំងឺមួយជំងឺចង់សាក់មើលថាម៉េចបានខ្មែរញ៉ែយួនមិនបាន ដល់ពេលខ្ញុំតែញ៉ាយយួនញ៉ាយយួនឡើងរៀបចៃយួនណាដែលថាញ៉ាយមិនបានឌីតមិនបានហ៎យល់ទេបងប្អូនអានេះខ្ញុំនិយាយរឿងដែលខ្ញុំនេះពួកខ្ញុំនេះជាមនុស្សដែលមាន reverse psychology តាំងពីតូចក្រូចឆ្មាមកបើគេថាក្តៅកំប៉ះវួយក្តៅវាទាល់តែខ្ញុំគិតទៅយល់ថាក្តៅ បើវាមិនក្តៅទេបើខ្ញុំគិតមិនចាញ់ទេអញតែស្ទាបសិនໄວក្តៅយ៉ាងម៉េចអាចឆ្ងល់ដល់ហ៎តាំងពីកំណើតមកខ្ញុំមានអា question mark មួយក្នុងខួរក្បាលខ្ញុំគឺស្អីក៏ដោយខ្ញុំត្រូវទៅសាកលោមើលបើសិនជាវាអត់សមហេតុផលអញ្ចឹងខ្ញុំជាមនុស្សម្នាក់ដែលកើតមកហ្នឹងមានអតកកម្មមកពីនាយមកពីកំណើតមកមាន logical មានអា logical sense មកពីនាយហ្មងបានជាខ្ញុំយកប្រវត្តិសាស្ត្រហ្នឹងខ្ញុំរៀនប្រវត្តិសាស្ត្រហ្នឹងពីពុះខ្ញុំឆ្ងល់ណាអញ្ចឹងខ្ញុំរស់ស៊ីជាមួយយួនខ្ញុំធ្វើការជាមួយយួនគ្រួសារខ្ញុំលក់ម្ហូបយួនម៉េចក៏ខ្ញុំរស់ម៉េចក៏ខ្ញុំរស់ស៊ីជាមួយវាបានណាណាហើយបន្ទាប់មកទៀត ខ្ញុំនិយាយពីខ្មែរក្រោមម្ដងណាតាមការពិតទៅខ្ញុំជាប់ឈាមខ្មែរក្រោមដែរព្រោះម៉ែខ្ញុំពូជខាងក្រមួនសទេឪខ្ញុំពូជខាងព្រះដំបងប៉ុន្តែខ្ញុំអត់ចង់លើកថាអីទេខ្ញុំជួបខ្មែរក្រោមមួយចំនួនគេអត់ចូលចិត្តយួនទេប៉ុន្តែចំណាំមើលខ្មែរក្រោមភាកច្រើនបំផុតមិនរកស៊ីជាមួយខ្មែរយើងទេគឺរកស៊ីជាមួយយួនហើយមិនបានជាខ្មែរក្រោមរកស៊ីជាមួយយួន
ខ្មែរក្រោមអត់ចូលចិត្តយួនទេតែខ្មែរក្រោមរកស៊ីជាមួយយួនពីព្រោះដោយសារខ្មែរក្រោមចេះរកស៊ីជាមួយយួននឹងហើយបានខ្មែរក្រោមដប់លានអ្នកនឹងនៅរស់ដល់សពថ្ងៃពីព្រោះខ្មែរក្រោមនឹង adopt attitude of being challenged adopt competitiveness មានន័យថាយកជំហរប្រណាំងប្រជែងហើយនឹងការតស៊ូណាបានជាទម្លាប់ក្នុងអាជីវកម្មខ្មែរក្រោម អូស៊ីមួយយួន ប៉ុន្តែចំណុចខ្មែរក្រោមមួយມັນទាំងអស់ទេមិនមែនទាំងអស់ទេប៉ាន់ខ្ញុំចង់ប្រាប់ខ្ញុំចូលចិត្តនិយាយត្រង់ខ្មែរក្រោមរុស្ស៊ីជាមួយយួនឈ្នះរុស្ស៊ីជាមួយយួនកាក់កបប៉ុន្តែខ្មែរក្រោមរុស្ស៊ីជាមួយខ្មែរជុំកាត់បោកខ្មែរផ្ងាពោះមិនបានជាខ្មែរក្រោមរុស្ស៊ីជាមួយខ្មែរកដាលបោកខ្មែរកដាលផ្ងាពោះពីព្រោះឃើញខ្មែរកដាលហ្នឹងវាមាន វាមានអាសតិរមមួយគិតມັນលះហាស់ដោយខ្មែរក្រោមហើយមិនបានខ្មែរក្រោមគិតលះហាស់ជាងពីព្រោះខ្មែរក្រោមប្រឈមមុខមួយយួនដល់ពេលមកជួបខ្មែរកដាលខ្លះសើកសើកព្រោះមិនបានកាប់ឆៅដាច់ផ្ងាខ្មែរកដាលមិនទាំងអស់ទេប៉ុន្តែចំណាំមើលចុះណាប៉ុន្តែសុខអាមេរិកវិញបើកហាងកញ្ចក់ខ្មែរក្រោមបើកហាងកញ្ចក់មួយយួនបានបើកហាងកញ្ចក់ជាមួយខ្មែរនេះឯងថ្ងៃក្រោយបែកឆ្នាំង ណូសង្កេតណាការសិក្សាសង្កេតណាចក្ខុណាសវរោណាសង្វរោសង្កេតយើងធ្វើគេហៅថាយើងមានសតិប្បដ្ឋានយើងធ្វើការពិពណ៌នាយើងសង្កេតមើលខ្ញុំមានពួកម៉ាក់ខ្មែរក្រោមស្អីក៏ដោយក៏វាសុំឲ្យខ្ញុំបងលុយដែរវាមិនដែលបងឡាយកាទេឲ្យខ្ញុំអាចារ្យនេះមិនមែនអាក្រក់ទេឌីឡាន និយាយនេះមិនមែននិយាយអ្នកណាអាក្រក់ទេគឺនិយាយអំពីសតិអារម្មណ៍ដែលយើងកើតមកយើងត្រូវដឹងពួកម៉ាក់ខ្ញុំខ្មែរក្រោមវាទិញបានអីក៏ដោយស្គាល់គ្រាប់ស៊ីក៏ដោយគេសុំចែកលុយដែរប៉ុន្តែនៅពេលដែលវាខ្ញុំមានអីវាមិនសុំខ្ញុំហ្វ្រីអត់ដែរគិតលុយថ្ងៃក្រោយខ្ញុំកែផ្នត់កំណត់ហ្នឹងខ្ញុំថាដាច់ខាតទោះបីអាណិតវាប៉ុណ្ណាដោយតែគិតលុយដល់ពេលគិតលុយវាថាហ្នឹងហ្អែងមិនចាំបាច់គិតលុយអញខ្ញុំថា អញគិតលុយពីព្រោះអញទៅលបគិតលុយអញ្ចឹងបាទអញពេញចិត្តហើយយកបាទអញពេញចិត្តទេអត់យកគិតថោកបន្តិចថាអត់ទេអញទិញមក100ហើយអញចំឡងយកអញឲ្យអញគិត50ប៉ុននៅក្នុងខួរក្បាលខ្ញុំពីដើមខ្ញុំឲ្យហ្វ្រីណាខ្ញុំឲ្យហ្វ្រីទេប៉ុន្តែខ្ញុំចេះតែអង្គុយឆ្ងល់ជិះឡានជាមួយវាពេលចាក់សាំងវាសុំខ្ញុំ $ ណាវាទិញប្រូក្រាមបានខ្ញុំសុំវាកូពីសម័យរៀនជាមួយគ្នាវាឲ្យខ្ញុំចាញ់ពាក់កណ្ដាល มันដែលមានអាពួកម៉ាក់ខ្មែរក្រោមណាមួយឲ្យខ្ញុំហ្វ្រីទេហើយពេលវាបាននំស៊ីវាចែកយួនស៊ីហ្វ្រីប៉ិនវាអត់ចែកខ្ញុំស៊ីហ្វ្រីពេលខ្ញុំស៊ីមួយវាខ្ញុំតែចាញ់លុយហើយវាប្រាប់ខ្ញុំថាវាអត់ចូលចិត្តយួនទេបានជាខ្ញុំដឹងថាអូមែនវាអាក្រក់នឹងខ្ញុំទេមកពីខ្ញុំភ្លើ It's not my friend who is bad but it is me who is stupid មកពីខ្ញុំភ្លើយល់ទេអូខេមិនបាទខ្ញុំលើករឿងហ្នឹងនិយាយមានន័យថាម៉េចអ្នកស្ដាប់ទាំងអស់មានន័យថាម៉េចត្រូវយល់អាហ្នឹងអញ្ចឹងត្រឡប់ពីរឿងអាយួនយើងខ្មែរឃើញយួនជាចៅវិញខ្ញុំសិក្សាប្រវត្តិយួនយួនវាអត់បានធ្វើចៅទេសៀមក៏វាអត់បានធ្វើចៅដែរសៀមហើយនឹងយួនវាមិនមែនជាសះចៅទេ គឺជាសាសដែលកើតឡើងខំប្រឹងប្រែងប៉ុន្តែហេតុដូចម្ដេចបានជាសាសយួនហើយនិងសាសសៀម វាមាន high degree of hostility ភាសាអង់គ្លេសថា high degree of hostility មានន័យថាអាកម្រិតអង្សាវាដូចជាប្រឈមមុខណាដូចជាក្តៅវាធ្វើអីវាក្តៅមកអំពីសាសវាទទួលរងគ្រោះសាសសៀមក៏ទទួលរងគ្រោះសាសយួនក៏ទទួលរងគ្រោះសាសដែលទទួលការគាបសង្កត់ រហូតដល់ចាក់ចាញ់ពីស្រុកសះនឹងវាមានឌីក្រីអូហូស្ទីលទីធំអត់មានពូចសះខូចទេកូនឯងច្រឡំហ៊ានតែគិតថាសះយួនសះសៀមនឹងពូចសះខូចណាកូនឯងអត់មានថ្ងៃចម្រើនទេពីព្រោះកូនឯងចាប់ទុកតែគេខូចហើយគឺចប់ហើយណាឧទាហរណ៍ថាកូនឯងទៅបើកហាងមួយនៅកាច់ជ្រុងផ្លូវលេខ14 114
កូនឯងឃើញយួនវាមកបើកហាងចិត្តទេកូនឯងលក់មិនដាច់ក៏បន្ទោសវាថ្ងៃក្រោយកូនឯងអលំកូនឯងត្រូវបិទហាងហ្នឹងលើកញ្ជើកូនឯងឈប់រស់ស៊ីកូនឯងទៅសង់ផ្ទះមួយនៅចិត្តហ្នឹងមានសៀមវាមកនៅមានយួនវាមកនៅខាងឆ្វេងខាងស្ដាំកូនឯងអត់ចូលចិត្តឲ្យកូនចៅលេងមួយវាអត់ចូលចិត្តប៉ណ្ណឹងប្រជែងជាមួយវាថ្ងៃក្រោយណាកូនឯងនៅមិនបានកើតការឆ្លោះកូនឯងចាញ់វាកូនឯងដើរចាញ់អត់មានពូជចៅអីទេណាទៅសិក្សាមើលទៅពូជរបស់គេហ្នឹងមានពូជល្អរបស់គេគេកើតមកជាមនុស្សប៉ុន្តែគ្រាន់តែគេកើតមកចិត្តមហាអំណាចធំគេคล้ายទៅជាទាសកររបស់មហាអំណាចចិនយល់ទេកុំមើលងាយគេត្រូវឲ្យតម្លៃថាសាសគេហ្នឹងវាមានជាតិមានជើត្រឹមត្រូវហើយបន្ទាប់មកទៀតអាគេរៀងឆ្លាតជាងយើងមកពីយើងរៀងខ្លាចគេណាឥឡូវខ្ញុំប្រាប់រឿងមួយទៀតបាល់ទាត់បងប្អូនពីដើមខ្មែរសម័យសម្ដេចឪមិនដែលទាត់បាល់ឈ្នះយួនហាណូយទេឲ្យតែទៅទាត់ចាញ់ឥឡូវសាកលុះមើលសម័យដៃជូហ៊ុនសែនសាកលុះមើលមើលចង់អាយួនស្រុកណាក៏ខ្មែរទាត់អាចឈ្នះដែរហើយខ្មែរទាត់ឈ្នះសៀមទៀតវាមិនបានខ្មែរឥឡូវទាត់បាល់ឈ្នះសៀមទាត់បាល់ឈ្នះយួនវាមិនបានសម័យសម្ដេចឪទៅទាត់ជាមួយពួកហាណូយទាត់ចាញ់មកអំពីខ្មែរឥឡូវហ្នឹងវាសាហាវជាងមុនខ្មែរអត់ខ្លាចយួនទេរឿងកៃឡាយល់ទេមកអំពីអាដួងចិត្តហ្នឹងវា groom into a shark man បានវានេះណាដោយកាលខ្ញុំនៅក្មេងៗនៅទីក្រុងញូវយ៉កអញ្ចឹងណាគេហាងកំដៅចូលមួយបងតូចបងធំយួនវាកាចកាចណាខ្ញុំអត់មាត់ទេខ្មែរណានិយាយខ្ញុំអត់មាត់ទេតែខ្ញុំដើរមួយយួនធ្វើម៉េចហ្នឹងអញញ៉ៃញ៉ៃអីអញធ្វើបាបអញរញអញចូលឡានលើណាយើងត្រូវតាំងចំហខ្លួនយើងហើយបើយើងចេះតែនិយាយស្អប់អានេះស្អប់អានោះសពថ្ងៃខ្មែរស្អប់គ្រប់កន្លែងបើនិយាយពីបរទេសវិញគ្មានបរទេសណាមួយខ្មែរអត់ស្អប់ទេមើលមើលខ្ញុំសំសួរមើលពិតឬមិនពិតណាសពខ្មែរសាងឡើងថ្លៃព្រោះពិភពលោកសាងឡើងថ្លៃកូនរស្មីរតនៈសាងកំពុងឡើងថ្លៃអូខេសាំងកំពុងឡើងថ្លៃហើយនៅអាមេរិកសាំងឡើងថ្លៃរហូតណាអញ្ចឹងខ្ញុំបញ្យលនឹងចង់មានន័យថាម៉េចសាសនាក៏ដោយឲ្យតែជាសាសចំណាក់ស្រុកឬក៏ជាសាសពនិចរសាសនាក៏ដោយបច្ចុប្បន្ននេះសាសអស់នឹងខ្លាំងណាប៉ិតឬមិនប៉ិតឥឡូវមានសំណួរមួយសួរថាចុះសាសប៉ាឡេស្ទីនចុះសាសអេហេរ៉ង់កាយនៅភូមិអីមិនក៏អត់ខ្លាំងអត់ខ្លាំងដោយសារតែមានអារ៉ាប់រាប់ពាន់លានអ្នកហ្នឹងជួយគាំពារទេដោយសារតែជួយគាំពារហ្នឹងហើយសាសហ្នឹងអត់ខ្លាំងតែបើសាសហ្នឹងជាសាសបណៃចរហើយជាសាសដែលអត់ពឹងពាក់បានណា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 សាសហ្នឹងខ្លាំងជានិចអញ្ចឹងសាសយួនណាដែលវាឡើងកម្លាំងខ្លាំងពីព្រោះដើមកំណើតវាជាសាសពនៃចរជាសាសចំណាក់ស្រុកសាសសៀមដែលវាតស៊ូបានណាសក់ថ្ងៃសៀមអន់ដោយសារកាន់ពុទ្ធសាសនាថេរវាទបើសិនណាជាសាសសៀមនេះកាន់ពុទ្ធសាសនាមហាយានវិញហ៎សៀមវាលឿនជាងយួនឆ្ងាយហើយយួនណាវាកាន់សាសនាមហាយានហើយវាកាន់សាសនាគ្រីស្ទវាលឿនហើយមិនបានជាអ្នកកាន់សាសនាថេរវាទយឺតសាសនាថេរវាទជាសាសនាដែលអត់ទាន់មាន modernization ចង់អ្នកណាមកប្រាប់ខ្ញុំថាសាសនាថេរវាទនឹងល្អប៉ុណ្ណាក៏ដោយល្អនៅក្នុងចិត្តមែនប៉ុន្តែសាសនាថេរវាទនឹងវាអត់ទាន់ modernized so many things about Theravada Buddhism នឹង not reformed អញ្ចឹងហើយបានជាស្ងាត់ស្ងាត់អ្នកប្រាជ្ញសៀមនឹងគេធ្វើ reformation of Thai Theravada
ឆ្នាំ1800ផ្លាយមកដូច1860ឬក៏អី1858ឬ55សម្ដេចមហាមកតខ្លាវបចៅទី4ថៃហ្នឹងលោកធ្វើ reformation ទៅជាធម្មយុត្តដោយសារអីបានលោកធ្វើ reformation ទៅធម្មយុត្តពីព្រោះលោកឃើញអតារាវត្តិន Buddhist sectarian ហ្នឹងវាខ្សោយអញ្ចឹងដើម្បីឲ្យខ្លាំងលោកក៏ធ្វើ attempt to reform អាតេរាវតា Buddhism ហ្នឹង by creating a unit unit មួយណា unit nomination មួយហៅថាដម្មយុត្តនិកាយនេះបានជាវាកើតធម្មយុត្តនៅឆ្នាំ1856នៅស្រុកខ្មែរប៉ុន្តែធម្មយុត្តមកចូលស្រុកខ្មែរធម្មយុត្តបាក់បៀហេអាចអាម៉េចហៅថាបាក់បៀហេអាច being molded into mahayana mahanikaya ហើយ mahanikaya ខ្មែរយើងនឹង was loosely organized ដល់អញ្ចឹងទៅគណៈសង្ឃយើងនឹងមិនទៅរៀបនៅ40ផ្លាយទេហ៎អញហ៎ពេជ្រថាអញតល់តពូចហើយងាប់អស់បានអញមិនបានអញងាប់តាមក្រោយតល់តពូចហើយងាប់អស់តាមចរិយាភាតិឈាមហ្អែងអញលៀងចោលអស់អញដាក់ថ្នាំគីមីលៀងអាឈាមថោកហ្អែងចោលអស់ហើយធ្វើម៉េចឲ្យខ្មែរនឹងរួបរមគ្នាហើយកំចាត់ចោលនៅអាខួរក្បាលតសៃឈាមថោកហ្អែងណាអាពេជ្ររដ្ឋាឯងដែលជាប់ជំងឺឆ្លងពីណាវិន័យមកពីណាវិន័យមកនោះតើលៀងអស់ទៅហ្នឹងអញងាប់បាត់នៃចិត្តបើមិនចឹងទេទោះបែងទៅជាខ្មៅក៏ដោយអញអោសពងក្តោឯងទាញពងក្តោឯងបឺតពងក្តោឯងយកឈាមមកក៏ឯងចាញ់ទៀតអូខេអញ្ចឹងដាក់បាននៅអាពេជ្ររដ្ឋាអូខេដរាបណាឈាមថោកឯងនៅតែមាននៅមានអញអ្នកនិយាយពីព្រោះអញចង់ឲ្យខ្មែរហ្នឹងលៀងអាឈាមថោកហ្នឹងចាញ់អស់ណាហើយឈាមថោកនឹងមិនមែនមកពីម៉ែឯងទេមកពីឈ្មោះដែលអោសក្បាលឯងចេញពីទ្វារមាសម៉ែឯងមកកញ្ចក់ដៃមានពឹសដល់អញ្ចឹងទៅមុតចំឯងទៅកើតអតេតនោះនឹងមកណាអាពេជ្ររថាយល់នៅកូនអញអាណិតឯងណាប៉ុន្តែអត់មានថ្នាំព្យាបាលទេអញ្ចឹងមានតែម្យ៉ាងគឺបូមឈាមឯងក៏វត្តចោលបើឯងចង់ជាពីអាជំងឺឈាមថោកនឹងឯងបូមឈាមឯងទៅក៏វត្តចោលឬក៏ឯងដើរឲ្យឡានបុកកាន់ក្បាលឯងដើម្បីបង្ហូរឈាមអូខេពីព្រោះហែងជាមនុស្សឈាមថោកហែងថោកណាស់និយាយឲ្យហែងចម្រើនហែងអត់ចេះចម្រើនទេអានរុឯងនេះអូខេអញ្ចឹងដាច់ខាតហែងកុំយកកូនយកប្រពន្ធណាណាហែងទៅធ្វើក្តិតអាណាឆ្លងអាឈាមថោកទៅដល់នឹងទៀតបើសិនជាហែងហ៊ានធ្វើនៅអំពើបាបហ្នឹងថ្ងៃក្រោយ5000ជាតិហែងកើតមកមានខួរក្បាលតែមួយឡាព្រាកាហ្វេទេពីពពះព្រះជាម្ចាស់អត់ប្រទៀនពោឯងទេឮនៅហើយចំណែកអញចង់បីងាប់ប្រហែលដងក៏ដោយក៏អញមិនអោសក្តោឯងដែរអញមិនអោយឯងសុកទេពីពពះបើអោយឯងសុកជាតិខ្មែរមិនថិតទេទេបើមានអាឈានថោកឯងនេះជាតិខ្មែរមិនថិតទេដាច់ខាតអញសក់ងាយខំប្រឹងធ្វើម៉េចឲ្យខ្មែររស់បន្តទៅទៀតមិនចឹងបងប្អូនណាអញ្ចឹងអញបញ្ជូនឯងទៅឋាននរកសិនអញ្ចឹងនៅក្នុងប្រទេសថៃប្រជាជនថៃវាមានកម្លាំងពីរដែលធ្វើឲ្យថៃនឹងសសៈសស្រាំហើយឃ្លៀវខ្លាពីព្រោះថៃទី1ថៃជាពូជចំណាក់ស្រុកទី2ថៃ intermarriage ជាមួយចិនយើងមើលតាមទីក្រុងខេត្តភាគច្រើនសត្តចិនសត្តចិនហើយយើងមើលនៅស្រុកថៃភូមិភាគដែលក្រីក្រណាភូមិភាគដែលក្រីក្រភូមិភាគណាមើលបងប្អូនដែលឡើងចុះថៃឥឡូវប្រាប់ខ្ញុំមើលថៃភូមិភាគដែលក្រីក្រដែលគេចាត់ទុកថាភូមិភាគក្រីក្រភូមិភាគណាយល់ទេសុំបីតែភូមិភាគហ្នឹងក៏ឥឡូវគ្រាន់បើជាងយើងចំណែកសាសយួននេះជាសាសចំណាក់ស្រុក
ហើយអាំងតែក្រេជាមួយនឹងសាសចិនយួនអត់ចូលចិត្តចិនមែនចិនត្រួតយួន1000ឆ្នាំប៉ុន្តែនៅក្នុងតសៃឈាមរបស់យួនគឺវាមានចិនហើយម៉េចបានជាតសៃឈាមនឹងដល់ពេលវារួមគ្នាទៅតសៃ exactly អេសានក្រនៅស្រុកសៀមសៀមវាមានចិនរួមជាមួយហើយវាជាពួកចិនស្រុកដូច្នេះវាប្រកែណាវាប្រកែអូខេឥឡូវខ្ញុំនិយាយថាយួននឹងវាប្រកែខ្ញុំនិយាយថាសៀមនឹងវាប្រកែហើយខ្ញុំប្រាប់តែកុំឲ្យស្អប់វាកុំឲ្យចាត់ទុកថាវាជាចោលប៉ុន្តែកុំភ្លេចរឿងមួយណាខ្មែរនេះទៅតែលៀងឬក៏ដោះចេញពីខួរក្បាលនៅអាភិបកំសាកបាក់ស្បាតមួយថាគេចេះតែឆ្លាតតែឯងចេះតែល្ងង់នេះអត់ត្រូវធ្វើអញ្ចឹងទេឥឡូវខ្ញុំឲ្យឧទាហរណ៍មួយដែលនិយាយទៅប៉ះពាល់ប៉ុន្តែឲ្យឧទាហរណ៍មួយនៅទីក្រុងហ្វីឡាដាហ្វៀនៃរដ្ឋផេនស៊ីលវ៉ានីយ៉ា2ម៉ោងកន្លះពីខ្ញុំបើបើកឡាន2ម៉ោងកន្លះបើបើកឡាន2ម៉ោងកន្លះពីខ្ញុំខ្មែរមកតាំងពីឆ្នាំ80រកស៊ីមិនសូវកាក់កបទេហាងលក់ចាប់ហួយ grocery store ដែលនៅសល់ក្នុងក្រុងហ្វីឡាដាហ្វៀសិតតែកូនចៅចិនសិតតែកូនចិនបើនិយាយចំកូនចិនស្រុកខ្មែរហាងចាប់ហួយដែលនៅរស់ពីឆ្នាំ80មកសិតតែពួកកូនចិនចំណែកខ្មែរអលុំអស់សំបីតែហាងអ៊ុតសក់ក៏អលុំដែរហាងអាហារខ្មែរដែលមកជំនាន់ខ្ញុំបើកអលុំបើកអលុំអត់សូវកាក់កបទេស្រាប់តែឥឡូវនឹងខ្មែរមកពីស្រុកខ្មែរសម័យដាច់ជោនេះគេបើកអត់អលុំបងប្អូនឆ្ងល់ទេមិនបានជាខ្មែរសម័យដាច់ជោមកដល់ក្រុងហ្វីឡាដាហ្វៀបើកហាងអត់អលុំមិនបានខ្មែរដែលមកពីឆ្នាំ80បើកអាហារដ្ឋានអលុំហើយមិនបានចាប់ហួយខ្មែរនៅហ្វីឡាដាហ្វៀភាគច្រើនតកូនចិនស្រុកខ្មែរទើបអត់អលុំអត់បាក់ឆ្លើយទេខ្ញុំឲ្យកន្លឹះមួយចុះខ្មែរដែកជោមកហ៎បើកហាងអាហារហៅភ្ញៀវសិតបងបងចេញអង្គុយតែចៃតម្រាយអាណាក៏ចង់ទៅអង្គុយដែរពួកគេហៅបងតែខ្មែរឆ្នាំ80ហៅគេពូយល់ទេហើយអ្នកបើកហាងពីណាមកមានយកក្មេងៗមកបម្រើហ៎សត្វតាមចាស់ហាងណាយុចាស់ចាស់អាណាគេចូលចិត្តហើយហៅគេសត្វពូណាដល់ពេលពូអាខ្មែរសម័យតែចូលនេះឲ្យចលឹងចលឹងលៀបម៉ាក់កាយេសាក់ចាំមកឲ្យកំ plang plang ហើយគេសត្វបងទៀតអានឹងមកពីអីមកពីគេចេះទទួលភ្ញៀវអានឹងកលឹះមួយកលឹះទី2ខ្មែរពីដើមបើកហាងអាហារនៅស្រុកអាមេរិកនេះតិចណាស់សំបីតែកាលីហ្វ័រនីកុំតែមានខ្មែរច្រើននេះកុំអីឲ្យលំចោលរាយអស់អត់ចេះច្នៃប្រឌិតកម្រិតខ្ពស់ទេសំបីតែចានដាក់តារៀងដដែលដដែលដល់ពួកខ្មែរសម័យដាច់ជោគេមកបើកគេយកចានរៀងកូរ៉េរៀងជប៉ុនអីមកដាក់ណាហើយគេកែច្នៃមកហូបទៅត្រូវអាហៅបងផងត្រូវអាអ្នកបម្រើនឹងក្មេងផងគួផ្សំនេះទៅគេរស់ស៊ីបានណាអញ្ចឹងទៅយល់អញ្ចឹងខ្មែរយើងកន្លែងខ្លះវានៅ old fashion ពេកអញ្ចឹងអារឿងយួនហើយសៀមហ្នឹងកុំស្អប់វាទៅប៉ណ្ណាំងប្រជែងជាមួយវាអមួយទៀតខ្មែរបើហាងកញ្ចក់ណានៅអាមេរិកបើកញ្ចក់បើកញ្ចក់អ្នកខ្លះបើកញ្ចក់ហ្នឹងយូរយូរទៅអលុំមកកញ្ចក់នឹងបាត់ទៅពីព្រោះបើកហាងកញ្ចក់នឹងបើកជាមួយយួនអីចឹងទៅយូយូយួនឆ្លោះមួយខ្មែរទៅក៏លេងណាហើយបើយកខ្មែរមកធ្វើកញ្ចក់នឹងក៏យូយូទៅអលុំមកហាងកញ្ចក់នឹងមកពីអីបានអលុំពីព្រោះអត់ព្រមកែឆ្នៃអត់ព្រមកែឆ្នៃយកអ្នកចាស់ក៏ដោយយកអ្នកក្មេងក៏ដោយអារឿងធ្វើកញ្ចក់នឹងទៅតែកែឆ្នៃតែអត់កែច្នៃទេរូបបានសងំហូរ
ប៉ុន្តែដល់ពេលហូរមិនបានអត់ដឹងអីបិទហាងបណ្ដោយអត់ព្រមកែឆ្នៃកែឆ្នៃយ៉ាងម៉េចខ្មែរណាដែលគេចេះកែឆ្នៃគេធ្វើកញ្ចក់រហូតដល់គេឈប់បើកហាងបងប្អូនដឹងមិនគេធ្វើកញ្ចក់ឈប់បើកហាងនេះគេធ្វើកញ្ចក់រហូតដល់គេមានលុយមានកាក់ហើយគេទិញឡានវ៉ែនណាឡានវ៉ែនឡានមីនីវ៉ែនហើយគេជួលពួកម៉ាឡេគេជួលពួកចិនគេជួលពួកខ្មែរស្រីស្រស់គេពង្រៀនឲ្យចេះធ្វើកញ្ចក់ហើយគេយកទៅដាក់តាមរីសតដាក់តាមអូតែលធំធំធ្វើជាសេវាកម្មគិតលុយរត់តែថ្លៃបម្រើប្រជាជនគេឈប់បើកហាងកញ្ចក់នៅមួយកន្លែងហ្នឹងហើយម៉ោង 2:10 ឡើងអង្គុយស៊ីប្រហប់កប់នៅនោះអង្គុយស៊ីសម្លឆាអង្គុយស៊ីសម្លម្ជូរលបប្រហើរស្អុយប្រហុកអាខ្មៅចូលយូរយូរទៅវាធុញវាឈប់ចូលហ៎អត់ព្រមកែឆ្នៃអាងតរស៊ីបានចេះតែអង្គុយនៅហ្នឹងទៅណាណាយូរយូរទៅអាំងត្រីងៀតយូរទៅអាំងត្រីកធោយូរទៅអាំងត្រីងៀតអង្គរអីចឹងស្អុយលបពេញហ្នឹងទៅណាអត់ព្រមកែឆ្នៃមុខមាត់ឯនឹងក្លិនហ្នឹងអត់ព្រមកែឆ្នៃណាបើយូរយូរយូរទៅរស់ស៊ីលេងបានពួកយួនអីក៏វាបើកទៅវាដេញទៅហើយយួនហ្នឹងក៏ចឹងដែរក៏អលុំដែរអាយួនខ្លះខ្ញុំប្រាប់ណាអារឿងហាងកញ្ចក់នេះឲ្យតែស៊ីបាយក្នុងហាងគឺថ្ងៃក្រោយហាងហ្នឹងអលុំហ៎ហើយឲ្យតែអត់ប្រើឯសន្តានអីត្រឹមត្រូវហ្នឹងថ្ងៃក្រោយហាងហ្នឹងអលុំហ៎ណាមិនបានអលុំពីព្រោះភ្ញៀវអត់ចូលចិត្តទេអារឿងអត់ស្អាតហ្នឹងណាអីខ្មែរណាដែលគេឆ្លាតហ្នឹងគេឈប់បើកហាងហ្នឹងហើយគេយកលុយទៅទិញវ៉ែនអញ្ចឹងទៅព្រលឹមឡើងគេដឹកមនុស្សគេធ្វើ appointment ជាមួយ resort ណាគេធ្វើ appointment ជាមួយនឹងសន្តាគារអីសពគ្រប់គេដឹកមនុស្សទៅដាក់ទៅ professional យើងធ្វើបាន39ដុល្លារកញ្ចក់ដៃគេធ្វើបាន120ណាលាបពាក់ស្អាតលាបទឹកអប់ស្អាតអ៊ុតសក់ស្មៃស្អាតណាដល់យូរយូរទៅគេឈប់បើកអាហាងដើងហែមហ្នឹងហើយណាសារ៉នេតាមកពីភ្លើថាចេះតែឯងហ្នឹងហើយតែខំប្រឹងប្រាប់ហ្នឹងណាបើខុសតវ៉ាទៅណាសរននីតាឯងបើដឹងជាងខ្ញុំប្រាប់ខ្ញុំមកខ្ញុំស្ដាប់វិញតើតែបើភ្លើច្នែននោះកើតមកអត់ចេះអីល្ងងដប់ចិត្តឈាមក៏ថោកហើយគិតតែពីវើយវើយហ្នឹងវើយតោះងប់យួនបើកនៅដើងហែមហ្នឹងខ្ញុំប្រាប់ហាងកញ្ចក់នៅម្ដុំខ្ញុំហាងកញ្ចក់នៅម្ដុំខ្ញុំមានអាហាងយួនស្មែមានអាហាងយួនតៃដោយមានន័យថាអាហាងកញ្ចក់យួនទៅវាលយវារស់ស៊ីបានវាបើកហិតតែច្រើនមានអាហាងកញ្ចក់យួនស្មែណាអាយួនតែចេះដូហ្វុតដូហ្វុតដូហេតដូហែនហាងនឹងសំងាយចូលទៅហាងនឹងកៅអីឡើងពុកសំបីតែប្រពន្ធខ្ញុំត្រូវការលាងជើងអត់ហ៊ានទៅហាងហ្នឹងឯងដឹងមិនខ្មិចបានទៅហាងហ្នឹងវាមានបញ្ហាទេវាដាក់ smartphone វានឹងតិចណាហើយវាលាងជើងឲ្យយើងវាកោសជើងយើងតលតាដាច់ស្បែកពីពោះវាអាឡៃនិយាយតវ៉ារឿងមីណាវានិយាយទៅរកអាប្រុសណាបកើតកូនវាមកមិនចាំអីវាជេរអីណាឌូម៉ែអីណាជេរនេះដោយសារវាអត់យកចិត្តទុកដាក់យើងថ្ងៃក្រោយពួកស្បែកខ្មៅដែលត្រូវការសេវាកម្មក៏លែងនេះលែងសក់ថ្ងៃហាងកញ្ចក់ស្មែយួនហ្នឹងឥឡូវចិត្តអលុំណាអ្នកធ្វើការនៅហ្នឹងមកលេងឆ្នោតខ្ញុំរាល់ថ្ងៃពីដើមលេងឆ្នោតទាំងរយឥឡូវលេងឆ្នោតតែ10ទេណាណាអាសរននីតាមកឲ្យថោកចាញ់បញ្ជូនឲ្យទៅឋានរក់សិនឲ្យទៅជួបគ្នាឯងណាហើយឲ្យចាំមើល10ជាតិទៀតឲ្យកើតមកណាខួរក្បាលឡើងប្រប៉ិនលព្រាកាហ្វេណាវាសិតតែវើយអានេះធ្វើចៅខ្ញុំបានណាវាអត់ចេះស្ដាប់បង្រៀនវាឲ្យឆ្លាតវាអត់ប្រងស្លាតទេវាសិតតែគេចេះហើយចោះចេះនឹងទើសម៉ែហែងឯងបើអញខំរៀននោះភ្លឺទេហែអាក៏ភ្លឺណាខំបង្រៀននិយាយហាងដូចនៅលូវែលណាខ្ញុំនិយាយទៅដល់ក្រុងលូពេលបនអំទូកហាងអាហារខ្លះមនុស្សឈប់មើលបនអំទូកមករស់ស្អីស៊ីអត់មានអីស៊ីទេព្រោះចង់ភៅនៅហាងអាហារហ្នឹងគេដើរលេងដែរអញ្ចឹងខ្មែរនៅលូវែលហើយខ្មែរពី state នានាទៅមើលបនអំទូកនៅលូវែលនាំគ្នាសម្រុកទៅ Boston អស់
ឥឡូវហ្នឹងហាងចិនបើកនៅលូវែលខ្មែរណាក៏ទៅជប់លៀងក៏ទៅស៊ីនៅហាងចិនដែរម៉េចបានគេទៅស៊ីនៅហាងចិនពីព្រោះវាឆ្ងាញ់មហូបវាស្អោះវាបើកយូរម៉ោងវាភ្លឺជាងហើយម៉េចបានជាហាងខ្មែរខ្លះចង់ដួលទី1ថៅកែទៅកាស៊ីណូអត់ឈប់ទី2ពេលមានបនអំទូកមានអីឆាប់បាត់ពេកចង់ភើគេថាគេហត់ណាគេធ្វើតាំងព្រឹកមកគេហត់ណាហើយយើងតកែអត់មាន reserve ចង់ភើយើងចង់ដើរលេងដែរដល់អញ្ចឹងបិទហាងមានហាងខ្លះឈ្មោះនៅដែលប៉ុន្តែដូរតកែរាប់ផ្លិចបងប្អូនយល់ទេខ្ញុំមិនមែននិយាយបង្អាប់ទេឥឡូវនេះអាហាងចិនមួយបើកប៉ប៉ុណ្ណាណៃនៅលោខ្មែរណាមិនចូលចិត្តទៅស៊ីអាហាងចិនហ្នឹងអានឹងហាងចិនហ្នឹងឈ្មោះស្អីទេខ្ញុំទៅពីរដងតែខ្ញុំមិនចាំណាប៉ុន្តែចាប់ផ្ដើមឃើញក្នុង Facebook ហើយណាគេរំហែកគេស៊ីផឹកអីគេទៅហាងចិនណាហើយចឹងខ្មែរយើងទៅបើកឈ្នះគេហ្មងទី1ចង់ភៅយើងអត់រៀបចំធ្វើការឲ្យតាន់ពេលជាពិសេសបនអំទូកអូនអីយើងត្រូវបើកលេតព្រោះ time is a very important មិនចឹងណាបងប្អូនយល់ទេណានៅហ្វីឡាដាហ្វៀសប្ងៃយើងបើកទៅអាលុំគេក្មេងសម័យដែលចូលគេបើកអត់អាលុំណាហើយសប្ងៃក្រុងហ្វីឡាដាហ្វៀផ្ទះឡើងថ្លៃឪម៉ែឡើងថ្លៃណាហើយទៅមើលហាងលក់គ្រឿងសង្ហារឹមហាងលក់ខោអាវហាងលក់ចាក់វួយអត់តើឃើញប៉ុន្តែហាងលក់អាហារសិតតែខ្មែរសម័យដែលចូលសិតតែខ្មែរសម័យដែលចូលគេបើកថ្មីថ្មីមិនបានខ្មែរមុននឹងអាខ្មែរមុនមិនមែនថាមិនចេះរស់ស៊ីទេប៉ុន្តែមានរស់ស៊ីឡនរមេតមានរស់ស៊ីជួលផ្ទះអីប៉ុន្តែរឿងអាហារដ្ឋានហ្នឹងគេវាយដាច់បាត់បន្តិចទៀតខ្មែរសម័យដែលចូលមកស៊ីដាច់បាត់អារឿងនេះហ៎ចេឆៃណាស្តាអីរ៉ាក់គីសើងមិនចឹងវាយដាច់បាត់ណាហើយខ្ញុំនិយាយនេះមិនបង្អាប់ទេខ្ញុំនិយាយថាឲ្យកែទៅណាមានចិនមួយគាត់បើកលក់កាទៀវគាត់ជួលជាងមកធ្វើអីគាត់ឃើញកន្លែងកាទៀវគាត់ដាក់តែ3 4តុកមែនប៉ុន្តែគួរឲ្យចង់ចូលស៊ីណាមិនចឹងទេតាល់តែយើងកែហើយកុំខ្លាចបរទេសកុំខ្លាចបរទេសយួនវាមិនមែនឆ្លាតទាំងអស់ទេណាសៀមវាមិនមែនឆ្លាតទាំងអស់ទេហើយចិនក៏មិនមែនឆ្លាតទាំងអស់ដែរណាណាអាខួរយួនហ្នឹងហើយយូរយូរទៅណាយូរយូរទៅមិនខ្មិចណាឯងខ្មែរក្រេកកាន់តែទៅសេសេមិនទៅផងចង់ដាក់ថាខ្មែរក្រោកទៅជាខ្មែរក្រេកណាហ្នឹងហើយបានថាអត់យល់ណាអញ្ចឹងលក្ខណៈនៃខ្មែរយើងសប្ងៃហ្នឹងដូចខ្ញុំនិយាយចិនមកស្រុកខ្មែរយើងត្រូវហ៊ានប្រឡងប្រណាំងមួយចិនណាយួនយើងត្រូវហ៊ានប្រឡងប្រណាំងជាមួយយួនផ្នែកសេដ្ឋកិច្ចយើងត្រូវហ៊ានប្រឡងប្រណាំងអូឥឡូវវិលមករឿងសេដ្ឋកិច្ចខ្មែរចេកចាប់ដើមដឹកចាញ់ទៅស្រុកចិនណាណាហើយខ្ញុំសង្កេតឃើញចេកដែលដឹកចាញ់ទៅស្រុកចិនចេកហ្នឹងមិនមែនចេកដំបងខៀវទេណាគឺជាចេកអំបងលឿងណាហើយចុះស្វាយណាស្វាយត្រូវរៀបចំយ៉ាងម៉េចឲ្យដឹកទៅក្រៅបានហើយចុះទូរ៉េនទូរ៉េនខ្មែរស្ថិតនៅក្នុងកសិកម្មតូចណាបើទូរ៉េនខ្មែរនឹងពិតជាឆ្ងាញ់ពង្រីកកសិកម្មទៅណាពង្រីកកសិកម្មទៅអត់ប៉ុន្តែរបស់មួយដែលខ្ញុំឃើញថាខ្មែរយើងមានច្រើនមែនទែននៅក្នុងស្រុកយើងហើយរបស់ហ្នឹងនាំលុយមកឲ្យខ្មែរយើងគ្រប់គ្នាបងប្អូនគិតមើលថាតើខ្មែរមានរបស់ណាដែលនាំលុយមកឲ្យខ្មែរគ្រប់គ្នាឆ្លើយមើលតើឧស្សាហកម្មកសិកម្មឬសិប្បកម្មអ្វី
ដែលនាំលុយមកឲ្យខ្មែរគ្រប់គ្នាហើយប្រទេសកម្ពុជាយើងមានធនធាននឹងច្រើនណាស់ឥឡូវជួយប្រាប់មើលស្អីមើលបងប្អូនប្រាប់បន្តិចមើលបងប្អូនបញ្ចេញយោបល់មើលស្អីដែលខ្មែរមានកម្ពុជាមានធនធាននឹងហើយគ្រាន់តែកែច្នៃឲ្យនាំលុយចូលស្រុកខ្មែរគ្រប់គ្នាបានលុយគ្រប់គ្នាអរគុណភិរមទេសចរខ្មែរមានធនធានទេសចរខ្លាំងណាស់ដែលខ្មែរគ្រាន់តែកែច្នៃហើយនឹងរៀបចំមុខរបរទេសចរចាប់តាំងពីឯកជនមគ្គុទ្ទេសក៍មានន័យថាម្នាក់ជា self ជា individual guy touristic guy រហូតដល់ទៅជាក្រុមរហូតដល់ទៅជាក្រុមហ៊ុនរហូតដល់ទៅជាស្អីគឺថាខ្មែរមានធនធានខ្លាំងណាស់ហើយសប្តាហ៍ថ្ងៃហ្នឹងកែច្នៃបានយ៉ាងច្រើន 25% នៅសល់ 75% ដែលខ្មែរទាំងអស់គ្នាអាចចូលរួមបង្កើតការងារហើយរកប្រាក់ចំណូលបានអត់ចេះបាទទី1សម្រាប់ខ្មែរម្នាក់ជាពិសេសខ្មែរដែលក្រោមអាយុ50ឆ្នាំបងប្អូនខំរៀនចិនរៀនភាសាចិនរៀនភាសាជប៉ុនរៀនភាសាកូរ៉េរៀនសៀមរៀនភាសាយួនរៀនភាសាអង់គ្លេសរៀនភាសាបារាំងណាបងប្អូនរៀនភាសាឲ្យបានច្រើនហើយកុំរៀនតាមរបៀបប្របេថោកត្រូវខំពង្រឹងភាសាឲ្យនិយាយបានច្បាស់លាស់ហ្នឹងទី1ត្រូវរៀនភាសាដែលចាប់ផ្ដើមពីរៀនភាសាអង់គ្លេសហើយនឹងភាសាប្រទេសជិតខាងបូកនឹងចិនជប៉ុនកូរ៉េអីចេះតែរៀនទៅបន្ទាប់ពីរៀនភាសានៅពេលជាមួយគ្នាបងប្អូនត្រូវរៀនប្រវត្តិសាស្ត្រនិងភូមិសាស្ត្រដែលជាមុខវិជ្ជាធ្វើឲ្យបងប្អូនស្រឡាញ់ប្រទេសជាតិហើយនាំឲ្យបងប្អូនកូនក្មួយទាំងអស់រស់ស៊ីបានណានៅពេលរៀនពីភូមិសាស្ត្រកុំរៀនភូមិសាស្ត្ររឿងព្រេងថោកទៀតខ្ញុំប្រាប់ឲ្យកុំរៀនអារឿងថោកទៀតអារឿងឮគេថាឡាគេធ្វើអារឿងអត់ប្រយោជន៍ត្រូវខំប្រឹងរៀនរកសិភៅអត់ខ្វះទេនៅសប្តាហ៍ណាត្រូវរៀនភូមិសាស្ត្រណាមួយរៀនឲ្យច្បាស់លាស់ភូមិសាស្ត្រហ្នឹងបន្ទាប់មកទៀតនៅលើភូមិសាស្ត្រហ្នឹងនៅលើដីទឹកភូមិសាស្ត្រហ្នឹងវាតែងតែមានរបស់ដែលជាធនធានទេសចរវាមានប្រាសាទបុរាណវាមានរមណីយដ្ឋានដីវាមានវត្តបុរាណលក្ខណៈត្រូវរៀនប្រវត្តិសាស្ត្រឲ្យច្បាស់កុំលឺគេថាហើយយកអាការចេះដឹងខាងភូមិសាស្ត្រហើយនឹងប្រវត្តិសាស្ត្រហ្នឹងណាយកអាការចេះដឹងខាងប្រវត្តិសាស្ត្រនិងភូមិសាស្ត្រហ្នឹងមកនិយាយជាភាសាបរទេសសួរគេសួរឯងកត់ត្រាទុកឲ្យចេះអធិប្បាយចាប់ដើមពីម្នាក់ទៅជួបបរទេសត្រូវចេះរាប់អានហើយចេះលក់ខ្លួនលក់សេវាកម្មនឹងបបួលបរទេសអាចធ្វើជាអ្នកនាំបរទេសដើរកំសាន្តឯកជនក៏បានអាចធ្វើជាភ្នាក់ងារសម្រាប់ជូនមនុស្សតាមឡានទៅទេសចរក៏បានតែកុំធ្វើមនុស្សឆ្កួតដូចមនុស្សឆ្កួតប្រមាណអ្នកនៅអង្គរបងប្អូនដឹងទេបងប្អូនដឹងមានខ្មែរឆ្កួតប្រមាណអ្នកនៅអង្គរទេដែលសក់ថ្ងៃមានអ្នកខ្លះរហូតដល់យកវីដេអូនឹងមកផ្សាយតាម Facebook ផ្សាយតាម YouTube អីដែលរបស់អស់ហ្នឹងឆ្កួតទេខ្មែរមិនត្រូវយកអារបស់ឆ្កួតហ្នឹងមកទេហើយមិនត្រូវខំផ្សាយរបស់ឆ្កួតហ្នឹងមកខ្ញុំដឹងហើយអ្នកផ្សាយហ្នឹងក៏ឆ្កួតដែរអញ្ចឹងឈប់ឆ្កួតទៅមានចាំទេអាអ្នកនិយាយរឿងអង្គរវត្តដាក់វីដេអូមកចេះតែមានទំនុកនិយាយដែលអត់មានណាដែលអត់មានណាអត់មាន
Ất miên bông sao vật nào, Ất miên rộp bạc sát, Ất miên mù lật than vọt sai thế. Nè, chẳng dương ai thua chỉ thua gái, individual thua gái, nẹ nôm tê sẽ cho đá mùi tôl mùi, mùi tôl pi, mùi tôl bay, mùi tôl pram mà chẳng. Chỉ private thua, hào dương có chê nôm tê sẽ cho ai cầm hồn. Nè, bọn tay ca chê đăng dương, trai tài riêng ở chấp bà lo. ទី1រៀនភាសាទី2រៀនភូមិសាស្ត្រទី3រៀនប្រវត្តិសាស្ត្រអាហ្នឹង1ទៀតខ្មែរសពថ្ងៃមានសន្តាគារមានផ្ទះសំណាក់ច្រើនហើយប៉ុន្តែខាង hotelier ខាងជំនាញធ្វើការនៅក្នុងសន្តាគារខ្មែរនៅខ្សោយនៅឡើយទេមិនបានខ្ញុំដឹងពីព្រោះសំបីតែបដិសន្ថាសន្ថារណកិច្ចបដិសន្ថារណកិច្ចការរៀបចំប្រជុំអន្តរជាតិនៅទីក្រុងភ្នំពេញឬនៅតាមខេត្តក៏ខ្មែរយើងខ្វះធនធានមនុស្សដែលជំនាញខាងកិច្ចការសន្ថាគារកិច្ចការរីសតអស់ហ្នឹងអញ្ចឹងខំរៀនខាងកិច្ចការហ្នឹងណាខំរៀនខាងកិច្ចការហ្នឹងប៉ុន្តែហាមផ្ដាច់កុំខំរៀនលួចណាកុំខំរៀនលួចណាទៅរៀនឲ្យខ្លួននឹងប្រកែជំនាញខាងអូតែលនឹងដើម្បីថ្ងៃក្រោយទៅសន្តាគារអីអីសពគ្រប់នឹងគេជួលយើងទៅជាអ្នកជំនាញណាអ្នកក្មេងក្មេងរូបរាងស្អាតបាតទាំងប្រុសទាំងស្រីចេះភាសារៀនកិច្ចការអូតែលខាង front deskអ្នកណាដែលមិនសូវមានការចេះដឹងរៀនជា bellboy រៀនជា laundry room workers ឬក៏ជា service attendant ណាក្មេងក្មេងខ្មែរស្រីស្រីក៏ខំប្រឹងអ្នកណាស្អាតស្អាតខំប្រឹងរៀនជា housekeeper ណាប៉ុន្តែត្រូវរកក្បួនរៀនកញ្ចក់ដៃកញ្ចក់ជើងកាត់ឲ្យស្អាតណាអត្តជាពេលមុជទឹកអីលាងឲ្យស្អាតណាធ្មេញអីដុសឲ្យស្អាតណាពេលពោះកិច្ចការសន្តាគារមានច្រើនណាមានអ្នកຕົកមុខមានអ្នកអូសវ៉ាលីមានអ្នកជូតលាងធម្មតាមានអ្នកបោកគក់មានអ្នករៀបក្រែនិងរៀបបន្ទប់មានសន្តិសុខមានអ្នកយាមក្រៅមានអ្នកយាមចំណតឡានសម្រាប់ទទួលឡាន valet parking មានអ្នកចំអិនអាហារមានអ្នកលើកអាហារនិងរុញអាហារណាណាខំប្រឹងរកវិជ្ជានិងរៀនឲ្យបានច្រើនពីព្រោះអានោះគឺជាចំណែកនៃឧស្សាហកម្មទេសចរដែលខ្មែរយើងត្រូវតែចេះហើយបងប្អូនណាទៅស្រុកថៃស្រុកអីទៅដេកអូតែលអីរៀនមើលគេថាគេវាដល់ណាណាសពថ្ងៃហ្នឹងខ្មែរយើងនៅខ្វះច្រើនណាខាងហ្នឹងសូម្បីតែការរៀបចំបដិសន្ធារៈនៅក្នុងវិមានសន្តិភាពនៅក្នុងរាជរដ្ឋាភិបាលវិមានរដ្ឋាភិបាលក៏រៀបចំកាន់តែឃើញស្អាតប៉ុន្តែនៅយ៉ាប់នៅឡើយចេះពាក់មួកសឡើងខ្ពស់អញ្ចឹងប៉ុន្តែនៅយ៉ាប់នៅឡើយសូមបីតអ្នកបំរើតាមផ្ទះក៏នៅយ៉ាប់ដែរខ្ញុំនិយាយខុសហើយតើអញ្ចឹងតើតែយើងកែអាហ្នឹងយើងខំអាហ្នឹងណាអឺរឿងប្រាក់ខែតិចខ្ជិលហ្នឹងណាអាហ្នឹងមានន័យថាយើងជន់លួនយើងយើងត្រូវមានមូលហេតុមួយថាម៉េចបានយើងបានប្រាក់ខែតិចគ្មានអ្នកណាគេឲ្យប្រាក់ខែយើងច្រើនបើយើងជាបុគ្គលិក entry levelគ្មានអ្នកណាគេជួលយើងនៅពេលដែលគេយកយើងមកគល់រាំងគេទៅបង្រៀនយើងគេឲ្យប្រាក់ខែច្រើនទេអត់មានទេបងប្អូនបងប្អូនជនរួមជាតិត្រូវដឹងគ្មានអ្នកណាគេជួលយើងហើយខ្ញុំសុំប្រាប់ណាបើសិនណាជានៅក្នុងចំណោមខ្មែរយើងយល់ឃើញថាលៀងប្រគន់ចាំបាច់រៀនដែរណាអានឹងគិតខុសហើយខ្ញុំប្រាប់ណាកិច្ចការទាំងអស់នៅក្នុងសេវាកម្ម
គឺតលតែរៀនចំណាញឧទាហរណ៍នៅសន្តាគារអ្នករៀបបន្ទប់ភិកចានជាស្រីស្រីណាលៀងប្រគន់ជូតអញ្ចាំងបូមព្រំដូរស្រោមខ្នើយដាក់កំរាលពូកដាក់ភួយពីលើបត់ប្រម៉ែប្រមូលបរិខាដាក់រៀបចំថ្មីសុទ្ធតែរៀនកុំនិយាយប្រាប់ខ្ញុំថាគ្រាន់តែលៀងប្រគន់មិនរៀនណារៀនលៀងប្រគន់បន្ទាប់មកទៀតអ្នកជូតបោសនៅក្នុងការិយាល័យមិនមែនគ្រាន់តែប្រាប់ថាឲ្យបោសធូលីឬឲ្យជូតនឹងបានទេនៅសហរដ្ឋអាមេរិកអ្នករៀបបន្ទប់សន្តាគាររៀបហើយគេមាន foreman គេគេមានមេក្រុមមេក្រុមហ្នឹងគេមកដល់គេធ្វើម៉េចគេកាន់ណាអវ៉ានីមកពីខ្ញុំឆ្លងកាត់កូនអាយុ60 plus ខ្ញុំធ្លាប់ធ្វើកិច្ចការអស់ហ្នឹងគេយកកសែងពោះគោមកចង្អាម4ជ្រុងណាដឹងគេធ្វើម៉េចហ៎គេយកទៅប៉ះអញ្ចាំងហើយគេជូតចុះក្រោមបើឃើញទូលីអ្នករៀបបន្ទប់ហ្នឹងគេឲ្យធ្លាក់ណានៅបន្ទប់មួយទឹកប្រគន់អាប្រគន់ផើងយើងណាគេយកកណាត់សហ្នឹងគេយកទៅដាក់ក្រោមផើងទឹកហ្នឹងឯងគេស្ទាបឯងគេខ្វេះចេញមកបើឃើញខ្មៅគេឲ្យអ្នករៀបបន្ទប់ហ្នឹងធ្លាក់ហើយខ្ញុំប្រាប់ណាកុំជឿអាពាក្យថាអូយទៅធ្វើស្រីរៀបបន្ទប់មកថ្ងៃក្រោយគេចាប់មលោមកុំបកកើតអាបញ្ហាហ្នឹងពេកហ្នឹងមួយមួយទៀតខ្ញុំសុកចិត្តដេកឲ្យគេខ្ញុំមិនថោកទៀតទៅធ្វើស្រីអូតែលទេអត់ទេខ្ញុំប្រាប់ណាខ្មែរយើងច្រើនណាស់នៅស្រុកអាមេរិកដែរអត់សូវមានជំនាញហើយទៅធ្វើការនៅសន្តាគារចេះស្លៀកពាក់ត្រឹមត្រូវចេះរៀបផ្ទះស្អាតដោយសារអីដោយសារទៅធ្វើការសន្តាគារកិច្ចការនៅសន្តាគារធ្វើឲ្យមនុស្សស្អាតមានអនាម័យយល់ដឹងច្រើនណាស់ណាសូម្បីតែចុងភៅចំអិនម្ហូបក៏ដោយអញ្ចឹងរបស់អស់ហ្នឹងតាក់ទងនឹងឧស្សាហកម្មទេសចរទាំងអស់ខ្មែរយើងមានប្រាសាទរាប់ពាន់កន្លែង 25% នៃប្រាសាទខ្មែរលើកលែងតែតំបន់រមណីយដ្ឋានអង្គរទេដែលចេះកែច្នៃប៉ុន្តែការកែច្នៃនឹងនៅអន់ណានៅអន់សំបើមណាអ្នកគ្រប់គ្រងឧស្សាហកម្មនឹងត្រូវកែច្នៃបន្ថែមទៀតកុំគិតឃើញថឹងធ្វើប៉ុណ្ណឹងបានលុយរាប់លានហើយធ្វើប៉ុណ្ណាទៀតអានឹងឲ្យចាញ់គេនោះអានឹងឲ្យចាញ់គេនោះណាត្រូវតែធ្វើឲ្យបានល្អសូម្បីតែរមណីយដ្ឋានអង្គរធ្វើអត់តាន់បានល្អទេតាំងពី drainage system តាំងពី grass តាំងពី lawn ណាជាពិសេសបំផុតbathroom facility អីអត់តន់ល្អទេប្រគុណអីអត់តន់ល្អទេណាហើយកុំគិតទៅធ្វើប៉ុណ្ណឹងហើយអត់ improve ត្រូវតែ improve បន្ទាប់មកទៀតការលក់អាហារអីនៅក្នុងតំបន់អង្គរហ្នឹងត្រូវតែកែឲ្យបានច្រើនធ្វើម៉េចឲ្យគេឆ្ងាញ់ប៉ុន្តែកុំคลายទៅជារបស់ដែលអឺរ៉ុបពេកត្រូវធ្វើយ៉ាងម៉េចឲ្យគេយល់ឃើញគេទៅអង្គរហ្នឹងគេទៅដល់គេ deja vu គេទៅដល់គេនឹកឃើញថាគេរស់នៅក្នុងពិភពមួយដែលហៅថាមហានគរណាហើយរមណីយដ្ឋានយើងរាប់ពាន់កន្លែងរាប់ពាន់កន្លែងរាប់ពាន់កន្លែងហើយឧទាហរណ៍ដូចជាខេត្តបាត់ដំបងយើងខំប្រឹងអួតថាខេត្តបាត់ដំបងជាប់លេខខាងក្រុងស្អាតឲ្យតែគិតអញ្ចឹងគង់តាលាយទេខេត្តបាត់ដំបងអត់ទាន់ខ្លាយទៅជាក្រុងស្អាតទេសបោសម្រាមណាស់ដូច្នេះហើយខេត្តបាត់ដំបងនឹងត្រូវកែលម្អដល់កែលម្អទៅណាគ្រាន់តែទេសចរខេត្តបាត់ដំបងនឹងក៏យកលុយបានដែរក៏យកលុយបានដែរ
អញ្ចឹងលុយនៅស្រុកខ្មែរខាងទេសចរមានកូកន្លែងអខាងរតនគិរីខាងកាចេះខាងព្រះវិហារខាងស្ទឹងត្រែងខាងមណ្ឌលគិរីអើអូឈៀនអីអីខាងព្រៃដតៃដតៃអីនៅស្រុកសៀមគេតខ្សែកាបសម្រាប់ hiking អីយើងអត់ទាន់មានទេបើសិនណាជាយើងមានកន្លែងគេដើរឈើច្រត់ឡើងភ្នំអីក៏បានលុយចាយដែរមែនក្រុមធំតអេកូទេសចរធម្មតាទេណាសំខាន់ជាងគេបំផុតនៅក្នុងព្រៃយើងត្រូវមានតាំងរាជការទាំងឯងត្រូវមានកន្លែងសម្រាប់ជួយសង្គ្រោះអាសន្នមានពេទ្យមានសុវត្ថិភាពហើយនឹងមានកន្លែងគេជួយអាចជួយនោមហើយបង្កើត recreation នៅក្នុងព្រៃអស់ហ្នឹងពីពោះពួកអឺរ៉ុបពួកអាមេរិកវាចូលចិត្តទៅណាវាចូលចិត្តទៅណាណាវាចូលចិត្តទៅណាអាហ្នឹងសត្វតែទេសចរណាហើយដូចតលេសាបអញ្ចឹងដូចតលេនៅក្បែរម្ពិញអញ្ចឹងនៅមានលទ្ធភាពបង្កើតទេសចរច្រើនណាសប្ងៃខ្ញុំអត់ទាន់ឃើញភោជនីយដ្ឋានបណ្ដែតទឹកគេបើមានក៏វាតិចដែរវាអត់មានសោភ័ណភាពទេនៅទីក្រុងភ្នំពេញជាប់នឹងមាត់ទន្លេត្រូវមានភោជនីយដ្ឋានបណ្ដែតទឹកហើយមិនមែនជាភោជនីយដ្ឋានបណ្ដែតទឹកម្នាក់ឯងទេគឺគេចូលទៅដល់មានគូស៊ីន5 6មកអាណាចង់ស៊ីចិនចិនអាណាចង់ស៊ីស៊ីជួនស៊ីជួនអាណាចង់ស៊ីថៃថៃអាណាចង់ស៊ីជប៉ុនជប៉ុនអាណាចង់ស៊ីកូរ៉េកូរ៉េអាណាចង់ស៊ីអាមេរិកអាមេរិកបានទៅអង្គុយទៅគឺលួងស្នេហ៍ហ្មងណាបន្ទាប់មកទៀតអាភោជនីយដ្ឋានណែទឹកធម្មតាក៏ត្រូវមានអាភោជនីយដ្ឋានមួយទៀតគេហៅថាណែទូកណាត្រូវមានផែឆ្លងពីជើងទៅត្បូងពីលិចទៅកើតណាត្រូវមានទូកល្អមានគ្រឿងសមុទ្រអីខ្លះសេនៅក្នុងហ្នឹងអីមកឆាឲ្យគេអីគេអង្គុយផឹកកាហ្វេផឹកស្រែអីចឹងគេអង្គុយមើលទឹកកលោអីងប់យកលុយអត់អស់ទេហើយខ្មែរខ្លួនឯងហ្នឹងអ្នកដែលរកលុយបានលក់ដីបានទាំងលានទាំងលានហ្នឹងទៅអង្គុយជក់មាត់គ្នានៅមាត់ទន្លេហ្នឹងសេវាកម្មខ្លាំងណាស់អាហ្នឹងសិតតែផ្នែកនៃទេសចរគិតមើលមើលណាមួយយើងមានផែអាហារដ្ឋាន nice ណា first class cuisine ហ្មងណាភ្ញៀវចុះទៅដល់អាណាហាងឆ្ងាញ់ហ្មងហើយមានតុក VIP ទៅតាមជ័យក្រែងអីលំហខ្យល់សលេងបក់មកវៃវៃអីណាណាចង់ស៊ីសៀមសៀមអាហ្នឹងមួយទៅមួយទៀតមួយទៀតធ្វើផ្សារមួយប្រប៉ិនណានៃ4តតឹង2ហិកតាឬក៏តតឹង1ហិកតាបណ្ដោយ4ហិកតាអញ្ចឹងទៅបើដាក់ប្រឡោះពួកក្មេងខ្មែរសប្ងៃវាអត់ដែលអំទូកអំអីឲ្យវាទៅអង្គុយនៅក្នុងអំទូកស៊ីនំស៊ីណេកអីនៅក្នុងហ្នឹងទូកហ្នឹងវាអត់ចូលទៅក្នុងតលេទេយើងដាក់ទៅក្នុងផ្សារហ្នឹងណាយើងធ្វើច្រកឲ្យយើងបូមអាទឹកហ្នឹងមកណាមិនបាច់ឲ្យទឹកតលេហ្នឹងមកទាំងអស់ទេយើងធ្វើបាសាំងហ្នឹងយើង filter អា water ហ្នឹងឲ្យថ្លាទៅមានផលិតមានរំចង់អីគូស្នែកអីគេនាំទីអំអីយ៉ាងនេះគេស៊ីនំអីតាមហ្នឹងចំនួនការអង្គុយកៅអីហ្នឹងមនុស្សអង្គុយ2នាក់2នាក់ឬក៏ទូកសម្រាប់អង្គុយ4នាក់ហ្នឹងញ៉ែគ្នាហ្នឹងប្រឡោះទៅទឹង2ម៉ែត្រហ្នឹងតាមអាទឹកហ្នឹងទៅហើយគិតម៉ោងគេទៅគិតម៉ោងទៅបើណែណាមិនស៊ីទេបងថ្លៃម៉ោងជិះទូកលេងទៅទូកហ្នឹងរត់តែ400ម៉ែត្រទៅទេទៅមកទៅមកបដែតគើមគើមអញ្ចឹងទៅណាហើយមិនបាច់ឲ្យអំក៏បានដែរដាក់ខ្សែហើយដាក់ម៉ាស៊ីនទៅម៉ូទ័ររត់តែអាទូកហ្នឹងវាចេះលិលទៅអូមានផលិតមានចង់អីហើយអ្នកនៅអមសងខាងហ្នឹងលៀកពាក់ជាប្រពៃនេះអីកុំឲ្យលយពេកអីមានអ្នកចាក់បាញ់ឆាវអីចឹងទៅណាហើយទូកហ្នឹងដែតអញ្ចឹងណាអូលោកអើយអញ្ជើញនំបចុកសំឡខ្មែរឆ្នាំដីទេឯដួសអីចឹងតែងទួយទៅហុចឲ្យទៅ recreation ណាអាហ្នឹងមួយទៅអាមួយទៀតមានអាផ្សារនៅទឹកដែរប៉ុន្តែវាអត់មានសូវមានចំណៃអញ្ចឹងឯងចំណៃធ្វើឲ្យស្រេចប៉ុន្តែវាមានទិញខោអាវវាមានអានេះដើរលេងទិញខោទិញអាវឯនោះនោះវាជាមលមួយបដែតទឹកអញ្ចឹងទៅមានអាមួយទៀតមានជាសំពើឧទាហរណ៍ថាយើងមានទូកសំពើ
យើងធ្វើទូកសំពៅអីចឹងថាអាហ្នឹងមនុស្សមកពីស្រុកចិនអង្គុយឆាមហូបសមុទ្រអីចឹងទៅមកទូកហ្នឹងដាក់4 5តុកមាន VIP 2តុកអីចឹងទៅណាបច្ឆេះម៉ាស៊ីនទៅកដាសលេចឹងឲ្យដែតមកវិញទៅណាទេសចរមុខវាំងអីទាំងយប់ទាំងថ្ងៃមិនខ្វះទេมันខ្វះទេมันខ្វះភៀវហូបទេអាហ្នឹងគឺយើងការរចនាហ្នឹងណាខ្ញុំប្រាប់ណាយូយូទៅណាមនុស្សលែងទៅស៊ីនៅកោះពេជ្រណាមនុស្សត្រូវការខ្ញុំអាណិតអើយអាណិតសប្ងាយនេះឃើញខ្មែរខ្លះទៅភិចនិចនៅលើភ្នំបូកគោអាកន្លែងអត់មានអីសោះហ្នឹងណាណាគ្នាវាអត់មានកន្លែងទៅឲ្យធ្វើម៉េចអញ្ចឹងទៅនៅលើភ្នំបូកគោហ្នឹងទៅចុះបើនៅជុំវិញពេញមានសិទ្ធិរបស់ស៊ីរបស់ចាយមានសត្វរបស់ស៊ីរបស់ចាយហើយតាមានរបស់ស៊ីរបស់ចាយវាមានអ្នកលក់មិនចឹងហើយអាអ្នកលក់នឹងមានតកែទេយើងនឹងហើយបង្កើតការងារនៅពេញពេញនឹងណាអាឡូវនឹងសំណោះណាខ្មែរនាំគ្នាបើកឡានទៅស៊ីកដោអាំងនៅអូតាគីយល់ហើយអានឹងវាជួយហើយអូតាគីនឹងស៊ីកដោអាំងនឹងទៅឬក៏ទៅធាក់ទូប្រៀបអីទៅយល់ហើយអាហ្នឹងក៏ត្រូវតែមានដែរប៉ុន្តែនៅជុំទីក្រុងភ្នំពេញហ្នឹងត្រូវតែមានសម្រាប់អ្នកដែលអត់សូវមានយានយន្តមនុស្សទីក្រុងភ្នំពេញដូចចកណាដូចចកណាអចង់មេដាធម្មជាតិវិជេហៅក្បាលវាមកហែងដឹកអង្គដឹកបាយដឹកសាច់ឲ្យប្រជាជនស៊ីតើអាមេដាធម្មជាតិអញអរគុណណែហែងមេដាធម្មជាតិនិយាយត្រូវខ្លះនិយាយខុសខ្លះអញ្ចឹងយើងក៏តវ៉ាទៅយល់ទេអញ្ចឹងលោកអ្នកប្រុសស្រីខ្ញុំជូនប៉ុណ្ណឹងទៅតាក់ទងរឿងសាសនាកិច្ចណាសក់ខ្មែរយើងអត់ទាន់កែឆ្នៃ 75% ណាប៉ុន្តែខ្មែរត្រូវមានវិន័យសណ្ដាប់ធ្នាប់ហើយអ្នកធ្វើការត្រូវឈប់ធ្វើចោលកុំបង្កើតចិត្តមួយថឹងគេមិនអាចមិនអញទៅធ្វើការនៅអូតែអញលួចអញឲ្យតែបានកន្លែងខ្ពស់អញមិនគិតរឿងបាត់វិន័យអញគិតតែរឿងលួចកែអាចិតនឹងយូរយូរទៅគេនេះហ่ะហើយគេជួលមនុស្សថ្ងៃក្រោយគេឆែកទឹកនោមមើលគេឆែកទឹកនោមមើលណាអាណាមានជំងឺគ្រឿងញៀនអីគេឈប់គេអត់ជួលទេណាអញ្ចឹងទី1ភាសាឲ្យច្រើនណាកុំសួរណាម៉េចបានយួនហ៊ានខ្មែរចេះតែល្ងងអញ្ចឹងរៀនភាសាបរទេសច្រើនណាណាហើយរៀនភូមិសាស្ត្ររៀនទេសចររៀនប្រវត្តិសាស្ត្ររៀនខាងសន្តាគារណាតំណប់តណៃអីទាំងអស់ណាខ្ញុំដឹងតារឿងលួចហ្នឹងគ្រាន់តែប្រជុំអន្តរជាតិនៅទីក្រុងភ្នំពេញទាំងម៉េចឯងភៀវអស់កដាស់ប្រគុណភៀវបរទេសមកដេកនៅភ្នំពេញអស់កដាស់ប្រគុណសន្តាគាររៀបចំកដាស់ប្រគុណរាប់ពាន់ដុំសម្រាប់ឲ្យភ្ញៀវកាត់អាចមិនក៏អស់បានលួចអានឹងឲ្យអារារឹកចោលស្រុកឲ្យរាជរដ្ឋាភិបាលធ្វើជំនុំអន្តរជាតិប្រតិភូអន្តរជាតិមកដេកនៅសន្តាគារក្នុងទីក្រុងភ្នំពេញអត់មានអីកាត់អាចសួរអា supply manager supply manager ថាអស់រាប់ពាន់ដុំហើយមកអំពីអ្នកធ្វើការនឹងវាលួចលួចតអស់ហើយអត់មានអត់ដឹងថាណាលួចដែលដឹងរឿងជាងគេគឺគណៈប្រតិភូហ្នឹងគេចាញ់មកក្រៅគេសរសេរគេថា going to Cambodia we run into emergency in the middle of the night we run out of toilet paper ណា we run ហើយខ្ញុំនិយាយហ្នឹងខ្ញុំបង្អាក់ប្រតិថាបានរដ្ឋាភិបាលក៏អត់ដឹងណាហើយដូចជាប្អូនរដ្ឋលេខាធិការអញ្ចឹងខ្ញុំសួរអូនណាមិនបានគេដាក់នំសមឲ្យអូនឯងគេអត់កាត់អញ្ចឹងលោកប្អូនរដ្ឋមន្ត្រីប្រាប់វិញបងពួកគេមិនចង់ឲ្យយើងហូបហ្នឹងបងអាអ្នកទទួលភ្ញៀវដល់ថ្នាក់រដ្ឋលេខាធិការដាក់នំបត់ឲ្យភ្ញៀវអត់កាត់មិនបានអត់កាត់ពីព្រោះភ្ញៀវហ្នឹងលៀកពាក់ខោអាវធំអញ្ចឹងអត់ទៅបើកអានំហ្នឹងហែកអីប្រឡាក់ដៃណោះ
អញ្ចឹងມັນខ្ចីកាត់ដល់ມັນខ្ចីកាត់មកសម័យប្រជុំហ្នឹងបាទសិនវាឃ្លានស៊ីតនំប៉័ងហ្នឹងវាអត់ឃ្លានទេទុកអានំហ្នឹងទៅដល់ចុងក្រោយចប់ប្រជុំអាអ្នកដែលបម្រើសេវាកម្មយកនំមកស៊ីហើយគិតលុយរដ្ឋាភិបាលខ្ញុំសួរថាម៉េចបានជាដាក់នំហ្នឹងអញ្ចឹងព្រោះនំត្រូវតែកាត់ធ្វើម៉េចឲ្យវាស្រួលឲ្យភ្ញៀវញ៉ាំគេថាគេមិនចង់ឲ្យយើងញ៉ាំណាបងគេគ្រាន់តែដាក់ណាបើយើងនឹងកាត់គេកាត់ខ្មាស់ណាឬក៏យកกระดาษជ្រលក់ទឹកបន្តិចបន្តួចទៅទៅហែកអានំបត់នឹងស៊ីហើយស៊ីហើយនឹងរត់ទឹកលាងអីបន្តិចបន្តួចញាត់ក្នុងកប៉ៅវិញទៅអើបន្ទាប់មកទៀតមានអៃដាមខ្លះតម្លាក់សម្រាមនៅហ្នឹងហើយម៉េចបានអៃអាដាមតម្លាក់សម្រាមនៅកម្រាលព្រំហ្នឹងពីព្រោះអៃអាដាមហ្នឹងរស់អាកន្លែងដាក់សម្រាមអត់ឃើញហើយដល់ពេលអៃអាដាមហ្នឹងតម្លាក់សម្រាមយូរយូរទៅគ្រប់គ្នាតម្លាក់សម្រាមលើព្រំទាំងអស់គ្នាអញ្ចឹងហើយបានកោះពេជ្រស្អុយដល់ពេលកោះពេជ្រស្អុយទិញអា fragrance spray ណាអាបាញ់ផ្សែងដើម្បីឲ្យវាបាត់ធំខ្លាំងស្អុយណាចេះតែបាញ់ទៅបើបាញ់យូរយូរទៅធំខ្លាំងផ្សែងទៀតហើយអ្នកដែលចូលទៅកោះពេជ្រហ្នឹងឯងដឹងអាសួតហ្នឹងវាខូចបណ្ណាទេព្រោះអាជាតិគីមីហ្នឹងវាពេញហ៎ហើយឲ្យធ្វើម៉េចឲ្យធ្វើម៉េចដើម្បីឲ្យវាឆ្លាញ់ហ្នឹងវាបាត់ឲ្យធ្វើម៉េចបន្តមកទៀតក្រោយជប់លៀងហើយស៊ីផឹកដល់មីដណៃជួងកាលអ្នកធ្វើការអត់គ្រប់ទៅផ្ទះអស់អាកំប៉ុងបជាអាចេណៃចេណុកអីទុកនឹងកោះពេជ្រនោះរហូតដល់ស្អុយស្អែកទៀតដល់ពេលដើម្បីបំបត្តិអាការស្អុយនឹងបាញ់តាំងនាយករដ្ឋមន្ត្រីតាំងមន្ត្រីធំធំតាំងខ្សែថៃតាំងលោកអុកញ៉ាហັດតាអាក្លិនហ្នឹងដឹងខូចសួតទេនឹងអញ្ចឹងណាគិតខ្លួនឯងទៅខ្ញុំប្រមាណ10000គីឡូពីស្រុកខ្មែរខ្ញុំកាន់តែនិយាយតាបើខុសប្រទេសទៅខ្ញុំសុំជំរាបលាសុំបានសុខសប្បាយ